ឡូវនេះខ្ញុំចាគឺចាតែ5ថ្ងៃទៀតបើយើងរាប់តាំងពី9វិច្ឆិកាឥឡូវថ្ងៃទី3ត្រូវហើយបើយើងរាប់ស្រុកខ្មែរវានៅសល់ចាបើយើងរាប់ស្រុកខ្មែរវានៅសល់4ថ្ងៃទៀតត្រូវហើយពីព្រោះស្រុកខ្មែរថ្ងៃនេះវាទៅថ្ងៃទី4ណាអញ្ចឹងសល់5 5បើយើងរាប់ឲ្យសាច់ថ្ងៃគឺ4ត្រឹមត្រូវហើយចាកៃដែលខ្ញុំអុជទៀនចុងក្រោយហ្នឹងក៏អស់គឺអុជចំមួយថ្ងៃដែលគេនៅស្រុកខ្មែរងើបអញ្ចឹងណាចាអូខេសូមចូលសាច់រឿងទាំងអស់គ្នាចាជាទីចាប់ដើមខ្ញុំគណៈខ្ញុំសូមថ្វាយបង្គំព្រះជគុណនិងនាងខ្ញុំសូមជម្រាបសួរដល់បងប្អូនខ្មែរទាំងអស់គ្នាចាអរគុណអរគុណតែក៏សូមអភ័យទោសដែលមិនបានអានឈ្មោះចានៅអាមេរិកចាគឺខ្ញុំនៅអាមេរិកចាគឺនៅកាលីហ្វ័រញ៉ាចាខែវិច្ឆិកាចាខ្ញុំដាក់ខែវិច្ឆិកាថ្ងៃទី3/2019ចាគឺកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចាយូនចិនសានជាប់ចុច$23ចាមិនសមមិញខ្ញុំថាជាប់ចុចខ្មែរចាឥឡូវខ្ញុំប្រែមកដាក់ជាប់ចុច$23ខ្ញុំនឹងបកទៅខ្មែរយើងវិញចានេះគឺជាអាកំបាំងបន្តិចណាចាឥឡូវសូមជួយសេះអាបានច្រើនចាថ្ងៃនេះរត់តែសំខាន់ជាងថ្ងៃមិនសមមិញទៀតអូខេកងកំឡុងដែលត្រៀមដាក់ដែកលួសសាបងប្អូនមើលកើណាសាកំពុងចាប់ក្តានឬប្រើសខ្ញុំកាត់ថាគាត់កំពុងចាប់ក្តានឬប្រើសគាត់ដាក់ដៃលួហ្នឹងចាខ្មែរមិនមែនក្តានទេចាយើងចង់ប្រាប់បងប្អូនកងបលីចាតាមកពិតគាត់ក៏មិនចង់ធ្វើអញ្ចឹងដែរដោយសារហ៊ុនសែនគេបញ្ជាចាយើងក៏មិនមែនថាថាឲ្យគាត់ដែរថាគាត់ចង់ប្រាប់គាត់ថាគាត់ដាក់លួចាប់ក្តានឬក៏ចាប់ប្រើសចាពីព្រោះ23ដុល្លារហ្នឹងគេមិនឲ្យចាប់ខ្មែរដាក់គុកគេមិនឲ្យបាញ់ខ្មែរចាគេមានន័យថាគេបងប្អូនហ្នឹងឯង23ដុល្លារឥឡូវកុំអាខ្ញុំអានអស់សិនអញ្ចឹងខូចចំណងយើងខ្ញុំណាចាខ្មែរមិនមែនក្តានទេយើងមិនទទួលស្គាល់សភាដឹកនាំដោយរបបខុសច្បាប់អនុម័តសតិសញ្ញាបំពេញបន្ថែមដែលអនុវត្ត5ដុល្លារ2019នេះទេណាចាគឺយើងមិនអនុញ្ញាតយើងមិនទទួលស្គាល់ទេពីព្រោះរបស់ហ៊ុនសែនខុសច្បាប់តាំងពីឆ្នាំ2017គឺគាត់រំលីសង្គ្រោះជាតិអញ្ចឹងគាត់រលការចុះសន្ធិសញ្ញាអីក៏ដោយគឺមានន័យថាចាត់ទុកជាមោឃៈចាមិនខុសពីមុនឆ្នាំ93 91ទេចាគឺរលការចុះសន្ធិសញ្ញាជាមួយយួនសុទ្ធតែជាសន្ធិសញ្ញាចាត់ទុកជាមោឃៈចាឥឡូវចុះមួយយួនទៀតហើយថ្ងៃណាក៏ចុះមួយយួនចាអញ្ចឹងមិនបងប្អូនមួយមិញក៏ថាចឹងហេតុអីបានឲ្យយួនចាយួនមិនអាចធ្វើចលាចលនៅទឹកដែលយើងបានទេគឺដោយសារហ៊ុនសែនចាអញ្ចឹងអ្នកដែលនាំរឿងបំផុតគឺហ៊ុនសែនអញ្ចឹងយើងចង់ទម្លាក់ហ៊ុនសែនចាឥឡូវចូលអានឹងបកប្រែអានឹងមុនចាស់ចាចាំចូលអាដាច់លួចូលអាដាច់លួបន្តមកចាបើកបងកញ្ចក់ខ្ញុំចង់បកស្រាយខ្លីនឹងតិចចាចង់និយាយថាយួនចូលតាមហ៊ុនសែនអូខេបកស្រាយទៅសំដីសក់កេងវិញថាលោកសំស៊ីមក9វិច្ឆិកាគឺមកទម្លាក់ហ៊ុនសែនអញ្ចឹងខ្ញុំសូមបកស្រាយខ្លីនឹងមុនណាចាដើម្បីឲ្យវាស៊ីជម្រៅនឹងអា5ដុល្លារដែលគេចុះហត្ថលេខាបំពេញបន្ថែមរឿងមានន័យថាដែនគោកដែលគេចុះបង្គោលព្រំដែនហ្នឹងចាមិនខុសពីអា858អីហ្នឹងចាអញ្ចឹងខ្ញុំសូមនិយាយកន្លែងហ្នឹងមួយចោះចាលោកសខេងគាត់ថាចាលោកសខេងគាត់បាននិយាយថាលោកសំរងស៊ីមកលើកនេះមិនដូចមក2013ទេមក2013គឺសម្ដេចសីហមុនីលើកលែងតោះឲ្យចាស់មក2013អញ្ចឹងគឺមកឈោបោះឆ្នោតប៉ុន្តែមកលើកនេះគឺលោកសំស៊ីមកយកសង្គ្រាមមកឲ្យចាស់ហើយគាត់បាននិយាយមួយម៉ាត់ទៀតថាលទ្ធិប្រជាធិបតេយ្យយើងមានសិទ្ធិងើបមានសិទ្ធិស្រែកមានសិទ្ធិតវ៉ាប៉ុន្តែកុំប្រើអាវុធចាស់សម្ដីគាត់ណាប៉ុន្តែខ្ញុំសូមឲ្យបងប្អូនសេះអាចារ្យដើម្បីខ្ញុំសូមនិយាយកន្លែងហ្នឹងពឹងចាមានខ្ញុំសូមបញ្ជាក់ទៅបងប្អូនខ្មែរទូទាំងប្រទេសខ្មែរនិងទូទាំងពិភពលោកថាជាពិសេសនឹងខ្ញុំសូមផ្ញើសារទៅសម្ដីតាសខេងចាដៃគាត់តាំងតែគេថានិយាយគេថាបំភ័យខ្មែរចាបង្ក្រាបខ្មែរកំរាមខ្មែរហើយគាត់តែងតែសរសើររបបហ៊ុនសែនបានមកពីការបោះឆ្នោតត្រឹមត្រូវចាហើយគាត់តែងតែនិយាយរឿងលទ្ធិប្រជាធិបតេយ្យចាប៉ុន្តែធៀបប៉ិតរាល់គាត់កំរាមនឹងគឺជាការដើរតាមកុម្មុយនីសអញ្ចឹងនឹងខ្ញុំសូមនិយាយថាលោកសော့ខេងតាសော့ខេងឯងនិយាយថាម៉េចលោកសំរងស៊ីមក2013មិនដូចមក
trâm trời dạ mau pi pon đập bốn mình đôi mau pi pon đập bảy trâm trời cá đầy lục xong xì bong bốn nhâm xôm này gì cái này bong bốn bật cất chợ bán đằng này cái này nè giờ mặc nhâm bỏ thèm tiền dạ bỏ vẻ toàn ở nâng tích tiền bỏ thèm dạ lời châu sạch rương à cầm tay mà sân tích à mình bị hiên ở cả làng dạ bong bốn nâng ấy lục xong là xì có tham mau pi pon đập bảy á ở đôi mau pi pon đập bốn này mau pi pon đập bốn ở đôi pi pon đập bảy khao trăng na và co đây lực so kén của ta chạy mau pi bon đập bay cứ sầm lại chạy hàm này lực lên tàu mau pi bon đập bầm bốn quạt ở lực lên tàu này nhưng quạt mau chia tuần đần ok bom bom năng rồi pi bon bay hạt ấy bắn vào ông chạy hàm này lực lên tàu hạt ấy pi pro càng năng hồn san quạt cất thá quạt nữ bọt sao chia bọt quạt năng ta bọt sao chia chán quạt ai mau ấy chả quạt tăng đạp bọt sao chia đó là pe rib cho cha trầm trớ bỏ cha chanh chẳng rùa chết quát chắp đam bật phleng bật tua tua bầy màu chắp đam bật ca lang bánh bàn quát thạc quát chênh nô bàn này ta mày quát đặt đăng pi pon đập bầy quát đặt đăng ta quát chanh chênh nào quát ao lục xong gì màu nó màu đầm bầy ấy màu đầm bầy bỏ chênh nào pi pro hai đây mà màu đầm bầy bỏ chanh pi pro quát mình ai chênh mà phải bầy tờ la đặt nam bật tê mình ai dơ tắc đây khả mai thôi chả bật công thời đất nam tam rập bịp mà phải bay tới la quật khai nhà na quật khai bật tay chẳng ni nhưng mà này ta mày pi pon đập bay quật là đang ta quật chành chao đặt bay quật chành chao quật bật bờ lưng lập hè lùi chao tâm đồ hè bật cả chia vô ai là tu tu rồi bà quật tăng ngõ sa nhưng quật ta pi pon đập rập bốn mình đợi pi pon đập bay trăm tử pi pon đập rập bốn quật mình ai mau hết ấy pi pro mau lực ní mau chia mau vô rồi lật chao mau vô ẩm nay rồi bây giờ quên bị pro hôn san chăng ta hôn san plan bây giờ chôn chăng thằng kêu chết mau lúc này mình men mau tham lại thế cứ mau vô đầm nay giờ quên chăng miền này rồi mình cứ lo chăng ta ta so khen cả thầy bị pro cả nhà lục xóm xin cho sọc bán đầm nay rồi bảo hôn san khai tới chia đầm nay chao đầm nay để kêu kêu ra thế này cứ chao nick cứ chia đầm nay rồi bảo sáng kêu chết chăng có thôi mình có thầy ពីប្របកាត់កាយអីគេគាត់កំពុងរំលីសង្គ្រោះចិត្តគាត់ខោងន់នៅក្នុងឆាអន្តរជាតិដល់ចឹងគាត់មិនដឹងធ្វើម៉េចទៀតចាគាត់ខ្លាចលោកសំស៊ីពីព្រោះលទ្ធិប្រជាតបតៃបើគេចាប់តំណាងរបស់យើងបើគេរំលីបាក់របស់យើងបើគេកំទេចចាសញ្ញាឆ្នោតរបស់យើងយើងជាប្រជាជនយើងជាម្ចាស់សញ្ញាឆ្នោតមានសិទ្ធិងើបដល់ពេលប្រជាជនងើបគាត់គិតថាម៉េចគាត់គិតថាបើប្រជាជនមិនអាចងើបបានទេបើតោះមានលោកសំស៊ីបានងើបបានអញ្ចឹងលោកសំស៊ីគឺជាអ្នកដែលតាក់បេះដូងបងប្អូនអញ្ចឹងបើអត់លោកសំស៊ីចូលបងប្អូនអាចងើបបានទេគាត់គិតចឹងអញ្ចឹងគាត់ធ្វើម៉េចទេចាគាត់បើគាត់ចាប់លោកសំស៊ីវាខុសចាប់23ដុល្លារពីព្រោះលោកសំស៊ីគឺជាមេបកប្រឆាំងដែលគេទទួលស្គាល់គឺជាមេបកប្រឆាំងគឺជាតំណាងរាជគឺជាប្រធានមេបកប្រឆាំងមិនមែនជនធម្មតាមិនមែនប្រជាជនសាមញ្ញទេណាចាគឺជាមេបកប្រឆាំងគឺជាតំណាងរាអញ្ចឹងគាត់ថាម៉េចបើគាត់ចាប់គាត់ខុសច្បាប់គាត់ខុសច្បាប់សំឡេងនៅគាត់ដែលកំពុងតែកំទេចលោកសំស៊ីចាប្រើភាសាគ្រប់បែបយ៉ាងវាខុសទៅហើយគេបានគាត់ទុកទៅហើយប៉ុន្តែនៅមួយទៀតបើគាត់អនុវត្តចាប់លោកសំស៊ីដាក់គុកអាហ្នឹងហើយដែលតុលាការអន្តរជាតិ23ដុល្លារកាត់តោះហ៊ុនសែនអញ្ចឹងបានន័យយ៉ាងម៉េចបានន័យថាគាត់ទប់លោកសំស៊ីអត់ឲ្យមកអេអញ្ចឹងបានន័យថាបងប្អូនយល់ហើយណាខ្ញុំចង់បកស្រាយទៅតាសោះខេងវិញបងប្អូនសិស្សអាចារ្យសិស្សឲ្យទៅដល់ក្រសួងមហាផ្ទៃនិយាយបោកប្រាស់គំរាមខ្មែរថាខ្មែរអត់ចេះច្បាប់លោកសំស៊ីមកលើកនេះត្រាំត្រូវអត់ដូច2013ទេគឺមកយកតំណែងមកយកម្ចាស់ឆ្នោតគឺសង្គ្រោះចិត្តជាអ្នកឈ្នះមិនមែនគណៈបព្វជិជននេះគណៈបព្វជិជនមិនត្រឹមតែចាញ់ទេឥឡូវវាខ្លាចជាមេចៅមេចៅអានោះដែលសង្គ្រោះចិត្តមកលោកនេះមិនដូច2013ត្រឹមត្រូវអញ្ចឹងយើងទាំងអស់គ្នាត្រូវចាំ2019គឺគណៈបព្វសង្គ្រោះចិត្តជាអ្នកដឹកនាំប្រទេសនេះហើយដែលគណៈបព្វជិជនភ័យហើយពីប្របចាប់គាត់នោះបានន័យមិនខុសជាងមុនខុសគេទៅម៉េចអាមេរិកកាំងចូលចាប់ភ្លាមមិនមែនអ្នកឯងចង់អាណាធិបតេយ្យ
มันแม่นไอ้เธอจะลาจอลนึกน้องประเทศมีนลัทธิปิจิตรไปมาภัยใบตลาเตนะบ้านไอ้ไอ้เธอจะลาจอลนั่นประเทศกูมันได้บ้างเนี่ยไอ้ไอ้เธอประเทศนาประเทศนี้ได้อดเบียนกันมาภัยใบตลาบ้างปันใต้ประเทศดมีนมาภัยใบตลาเนี่ยไอ้มันไอ้เธอไอ้บ้านจะตามจะเตะเจ้ามันได้ทำไมไม่ได้ท่ายิงเจ้าประเทศจนคลายถึงอ่ะยิงดังกะลาชเนี่ยกะลาเยอะก็กะลาชเนี่ยไอ้เก๋กือไงปรับมวยเมจิกา We vote on the street We use the vote on the street มีนี่ไหมมานั่งนี่มองปอนทำไมเงือบดาจานเป็นนังหายสหรัฐอเมริกนังปากกาเกหายท้าบอชนอตในเลือพลื้บอชนอตในตามทนาลนี่หายและไทยประจีตไปปิงตัวจังหุ่นจังกับไพ่ประไงไพ่จังมักขยมจองปราบทาตาสอกเข้งก็ปราบยืนหายเมาลังนี้เอาเดินปีปอนดับไปดีปีปรุงเมาลังนี้เมาเยอะสำเร็งมาเยอะดำไนเมากลุ่มติดตุ่มเละเมย์เจ้าคือฮอนเซนจังอาสันติสัญญาได้บำเพ็ญมาไทม์กัดปรุงนายนายอยู่เนาะมันข้อปีไอ้มันข้อปีมันชนะเก้าสับมวยรัลกาจอสันติสัญญาจะมวยย้อนแต่งอ่ะปีโปรระบอบอุนสันคือระบอบมันแต่ตัวสกอตในขนมชาอันดาจิตจังไม่ในยังไงไม่ในท่าฮอนสันคือตะยวนดักกลุ่มเนียบจังตีละระบอบดักน้ำรอดไงปีปอนดับรำพลคือระบอบฮอนสันมันกรุบตักอันดาจิตมันแต่ตัวสกอตจังรอลกาจอสันติสัญญาจะมวยย้อนจัดตกเจมเอาแค่ปีปรุนี่แกหายตาย้อนกลมเรียมกลมให้ก็ดักเนื้อมแต่ย้อนจังจ้ำนะระบบเฮงสำเร็จระบบเฮงสำเร็จจ้ำนะระบบเฮงสารจ้ำนะเนี่ยไอ้เจาะไอ้เจาะตือยื่นจิตขมายมีนแผ่นตีสดมีนพลังรังนึกองการสามจิตกูยูเอ็นกูนึกนิวยอร์กเอาใจส่งตัวจิตมองปอนขมายถึงอ่ะเงือกยื่นหนึ่งจบสันทิสัญญาน้องตัวพัดดังในไอซีเจเป็นนั่งรอลกาจอสันทิสัญญาแต่งอ้อได้ตรวจตราเดือดสายุนได้ยูอันมันแต่ตัวคอตรึงนั่งลายจีโมแค่ต่างอ้อตัดได้ระบักขมายบานมีนมาภายใบตลามารอยปัดสมวยปอนซ้อนสามสับรำกิโลเมตรกันเลยคือบานพญาพลังรังในยูอันดาวมีนมาภายใบตลาแต่งก็ตรอแต่งนั่นสมดจังรอได้ยวนยกแต่งอันนี้ซึ่งในขายวนจับจุดไม่เฮ้โจจะน้องเจงมาดังจับไอ้ตอกมันเจ้าเอาไปซองเลยดำเวียพร้อมยังเวียสำลับขมายเวียทั่วบักขมายอยู่อ่ะโอ้ยซองมวยจะปีมาลองนี่จ้ะสลับสกายเมาสตัดเตะตรงมวยยวนนึกอ่ะตั้งปีไปมวยปลายปีปีปอนรำอ่ะแล้วเจ้าจังก็ลองมาสตยุนเล็บตัดในขมายังอ่ะจังไม่ได้ยังไงไม่ได้ท่าจอบจุดทายมันเอาหนิจอบสำนักจอบอันราจิตาเกกระทังหลุดซ้อมหลังสีนี้บัดกอดมันเอาเมาส์บันในตาหลุดซ้อมสีมันไอเมาส์ตาหลุดซ้อมสีอัดไอเมาส์บันเถอปากก็จะไอเมาส์ปีโปรแฮดไอปรตีได้จอบยังเติมเมาส์คือไทยจังเกกับประจุมอาเซียนในไทยมันทำไมอาเซียนลึกเข้มในยี่จังគឺប្រកាន់លទ្ធិប្រជាធិបតេយ្យអាស៊ានមិនមែនរួមនឹងអាស៊ានទេអាស៊ានរួមនឹងសហរដ្ឋអាមេរិកពិភពលោកសហគមន៍អឺរ៉ុបប្រទេសធំធំអាស៊ានមានន័យអាស៊ីអាស៊ីជាណាណាគឺជាអ្នកដាំដុះដាំដុះយកលក់អីណាណាយកទៅលក់ឲ្យអឺរ៉ុបពីព្រោះពួកប្រទេសធំធំពួកអឺរ៉ុបវាមិនសូវដាំឲ្យកើតព្រោះវាមានតកោអញ្ចឹងអាស៊ានរួមដោយសារគេអាស៊ានត្រូវគ្រប់ច្បាប់បើអាស៊ានមិនគ្រប់ច្បាប់អាស៊ានខ្ចប់បងប្អូនចាំមកអាស៊ាន5ប្រទេសមានសិង្ហបុរីមានម៉ាឡេឥណ្ឌូនេស៊ីសាហ្វីលីពីនថៃគាត់ចងក្រងដែលគាត់អត់មានក្តីមហន្តរាយដូចប្រទេសយើងចងក្រងឲ្យទៅណាទៅណាទៅប្រទេសធំៗមកឈឹមប្រទេសនោះបានណាមិនតើទៅប្រទេសនោះបានសង្គ្រោះជាតិសង្គ្រោះបានអញ្ចឹងរដ្ឋាភិបាលយើងក៏ប៉ឹងប្រទេសធំៗដែរអញ្ចឹងមានណាមិនរដ្ឋាភិបាលប្រទេសធំៗទាំងអស់គឺគេមិនគេកោតទៅហ៊ុនសែនគេកោតទៅរបបមិនគ្រប់តាក់គេកោតទៅរបបមិនគ្រប់លទ្ធិប្រជាតបតៃមិនគ្រប់23ដុល្លារអញ្ចឹងម្ដងនេះថៃ
ត្រូវតែបើកច្រកឡាស្មីមើលអញ្ចឹងនេះខ្ញុំសូមអំពាវនាវមកសាទីនេះខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតណាបងប្អូនបងប្អូនខ្មែរកម្មករអីក៏ដោយបើបងប្អូនចង់បានអនាគតប្រាក់ខែ1000ទៅ2000បើបងប្អូនចង់រស់នៅក្នុងទឹកដីដបវរមួយដែលដឹកនាំដោយលទ្ធិប្រជាធិបតេយ្យ23ដុល្លារបើបងប្អូនចង់ឲ្យកូនចៅរៀនបន្តមកអាមេរិកបងប្អូនត្រូវតែវិលបងប្អូនត្រូវហ៊ានខាតរាល់ការរកស៊ីមានបើយើងមិនដាក់ទុនមិនអាចមានបានទេអញ្ចឹងបងប្អូនត្រូវតែលះបង់គ្មានអាការៈល្អចាក់កាននេះចូលជាបន្តកំខ្វល់លុយគេប្រើលុយខ្លួនឯងទៅពេលខ្លះកំខ្វល់លុយគេអំបិលប្រអប់ក៏ញ៉ាំទៅដើម្បីអីដើម្បីអនាគតរបស់យើងបើយើងមិនលឿនយើងមិនញាប់ញោយើងមិនហាក់ដៃបរាជើងអត់មានទេអនាគតថ្ងៃក្រោយអត់មានកន្លែងតវ៉ាទេថ្ងៃនេះគឺជាពេលវេលាល្អណាស់សូមអញ្ជើញចូលជាបន្តហើយតែមកនេះខ្ញុំថាចូលជាបន្តបងប្អូនជាខ្មែរបងប្អូនមានសិទ្ធចូលមកចូលឲ្យច្រើនកាលណាល្អកាលនឹងខ្ញុំបានប្រាប់ហើយលទ្ធិប្រជាតតៃយើងកំពុងទៀនទាមិនមែននៅស្រុកថៃទេគឺនៅស្រុកខ្មែរទី1កុំឲ្យមានបញ្ហាដល់ប្រទេសគេទី2ថៃងាយស្រួលឆ្លើយថៃងាយស្រួលមានអីបាទដូចតបងបងប្អូននៅសស្រាក់សស្រាក់ទៅស្រាក់ពេញប្រទេសថៃថៃគាត់មានគំនិតអាចនិយាយមិនឲ្យមកក៏បានឲ្យមកក៏បានប៉ុន្តែបងប្អូនចូលអស់ហើយចប់នៅតែលោកសំស៊ីឡាមីណុតផ្លុកចប់ហើយបងប្អូនងាយស្រួលបើកច្រកទៀតអានឹងដែលខ្ញុំចង់ប្រាប់គុណលឹះឲ្យបងប្អូនចាសូមបងប្អូនស៊ែច្រើនខ្ញុំនឹងបន្តគុណលឹះទៀតម្ដងនេះដូចខ្ញុំនិយាយជនជាតិខ្មែរយើងទាំងអស់ត្រូវតែសហការគ្នាយើងធ្វើម្ដងនេះមិនមែនប្រទេសសង្គ្រោះជាតិទេពេលណាយើងមានការបោះឆ្នោតប៉ណាក៏មានសិទ្ធិមកបោះឆ្នោតប៉អង្កាច់កោចប៉ល្អិតឲ្យប៉ណាក៏ដោយតែយើងបោះឆ្នោតមានការអង្កេតការពីអន្តរជាតិថ្ងៃបោះឆ្នោតជាមួយហ៊ុនសែនអត់មានប្រទេសណាចូលអង្កេតការសួរថាបោះឆ្នោតឃើញអត់មានតម្លៃហ៊ុនសែនលួចទាំងអស់ប៉ណាក៏បានមកកៃប៉ណាក៏បានមកកៃព្រោះតសែនលួចដល់អញ្ចឹងទៅខ្ញុំសួរថា6ឆ្នាំងើបទាំងអស់គ្នាគ្រប់ក្រុមគ្រប់ប៉គ្រប់អង្គការពីប្រពៃណាមានការបោះឆ្នោតត្រឹមត្រូវបងប្អូនដែលជាប៉ផ្សេងផ្សេងហ្នឹងមានសិទ្ធិចូលរួមបោះឆ្នោតដូចដូចគ្នាចាស់គឺបោះឆ្នោតមានតម្លាភាពបោះឆ្នោតដោយមានកាយតៃមិនភ័យព្រួយហើយបោះឆ្នោតដោយច្បាស់លាស់ទៀតចាស់ជាប់ជាប់ធ្លាក់ធ្លាក់ទៀតចាស់មិនបាច់គិតថាអូគេលួចទៀតគេលួចទៀតទៀតអញ្ចឹងនាងខ្ញុំសូមបញ្ចេញមួយទៀតណាចាស់នាងខ្ញុំបាននិយាយម្ដងហើយណាចាស់បងប្អូនកម្មករថៃបាទបងប្អូនដឹងហើយជាខ្ញុំមិនមែនថាយើងនិយាយការពិតកម្មករថៃតិចណាស់ចា1000អ្នកមានតែម្នាក់ឯងចាដែលធូធានតិចក្រៅពីនឹងអត់មានធូធានឯងចាមិនមែនថាប្រទេសថៃមានអ្នកឯងទៅជ្រុកប្រទេសថៃថៃឲ្យអ្នកឯងមានទេថៃបិទតែថៃជាលទ្ធិប្រជាធិបតេយ្យប៉ុន្តែថៃវាប្រកាន់ពូជសាសន៍យើងណាវាខ្លាចយើងមានទៅលេបទឹកដីវានេះថៃវាមិនថាល្អយើងទេថៃមិនមែនអាមេរិកាំងទេមិនមែនចិត្តតលេដាក់អាមេរិកាំងទេអញ្ចឹងខ្ញុំជឿជាក់ថាខ្មែរដែលទៅនៅថៃអត់មានទេអត់មានទេអត់មានធូរទីទេសឹកតែក្រត្រឡប់មកស្រុកយើងវិញនាំកូននាំចៅត្រឡប់ទៅរៀនអាមេរិកាំងវិញនេះខ្ញុំនិយាយអស់ពីចិត្តឯណានេះខ្ញុំប្រាប់ការពិតហើយបើពេលវេលានេះបងប្អូនមិនណាទុកគៀកថ្ងៃមិនល្អទេបងប្អូនកុំខ្លាចខាតលុយបងប្អូនកុំខ្លាចខ្លាចខាតប្រាក់បងប្អូនខ្លាចខាតវាស្នាកូនចៅខេងមួយជីវិតបងប្អូនចង់ឲ្យកូនមករៀនអាមេរិកាំងឯងខ្ញុំសួរថាបើមិនមករៀនអាមេរិកាំងរៀននៅស្រុកខ្មែររៀនឲ្យគេទទួលស្គាល់ទេរៀនឲ្យមានស្តង់ដារទេរៀនឲ្យទៅធ្វើការបានទេបើធ្វើពេកចាក់គេស្លាប់ណាមិនមើលអ្នកជំងឺនៅស្រុកខ្មែរគេរត់ទៅមើលថៃបងប្អូនមិនអាចទៅរៀននៅថៃបានទេបងប្អូនមិនអាចចូលនៅសាលាគេបានទេបងប្អូនកាត់នៅថៃក៏គេមិនឲ្យចូលសញ្ជាតិដែរអញ្ចឹងមានន័យមកទោះបីយ៉ាងណាគេនៅតែរើអាវអាមេរិកកាំងអត់ចេះរើអាវទេមកពីខ្មែរគូរៀនដូចគេដូចឯងអញ្ចឹងពេលវេលានេះគឺល្អសម្រាប់បងប្អូនខ្មែរនៅស្រុកថៃចូលជាបន្តចូលជាបន្តខ្ញុំសូមប្រកាសអាសន្នបងប្អូនខ្មែរនៅថៃចូលជាបន្តមិនថាជនជាតិខ្មែរនៅកន្លែងណាត្រូវប្រមូលគ្នាដើម្បីជួយស្រុកតែយើងសិនពេលណាស្រុកតែយើងបានផលប្រយោជន៍គឺបានទាំងអស់គ្នាផលប្រយោជន៍គឺបានទាំងអស់គ្នាប៉ុន្តែបើយើងជួយគ្នាតិចផលប្រយោជន៍វាអត់មានអញ្ចឹងពេលវេលានេះវាចូលហើយយើងបានសុខសប្បាយឥឡូវខ្ញុំសូមចូលសេចក្តីរឿងមួយទៀតចាខ្ញុំវេកញ៉ៃរឿងសខេងណាចាអញ្ចឹងតាសខេងអាយភ័យ
tá so khèn phay đơn chăng tới mình đăng chỉ thằng mày sa bà sân chỉ quật miên ẩm nạt quật ta lục xăm gì chết tổn đần quật ta lục xăm gì nâng mau sừng kìm quật ai cho má quật chấp lục xăm gì đã cục tấn pi pro bà lục xăm gì lục xăm gì chết tổn đần mình ai đã cục nơi mà lê mình ai đã cục nơi ẩm rệt căng mình ai đã cục nơi sân sang hạt bờ đây đã cục nơi thay thế dương chỉ chân chân khai giờ quật mà đã cục nơi sọc mai bình mày nói giờ quật mà đã cục nơi sọc mai bình bắn ta hai ấy pi pro hôn sai khai ấy kê mau vô đầm này kê vinh kê mau vô cái ấy kê vinh cái ấy chẳng nó cứ chực ấy là bọt sáng cổ chết chẳng mau lực ní cứ mau vô đầm này nè mau vô này cứ mau vô chú mua than này vô rất mình trái á chẳng có phải á có phải mình tên chẳng khi chúng xong bỏ sai mình to tiết á chả rừng lù tọp đại lù tọp đại lù nhóm lạ ta tọp đại lù khiêm sôm bộ chủng chủng riệp đã bằng bốn khai từng ọc kia chả bằng bốn squat pia sa môi để khiêm tháo ra mà na sầm đây là bằng nét say Michelle Obama quạt ban gì cả if they go low we go high mà sân chỉ quạt pravisa asaru pravisa admin côn thò dương mình tới pravisa tam quạt tê bị pro hết ấy chả quạt admin là ca sặc sà quát ảo với chi chả bởi dương từ pravisa được quát vì mình copy dương ảo với chi chả dương miền đây ta khmien là côn là thoa khmien mai ơi bà lau khmien chỉnh chiết chưa bà tè môi để miền apok mặt ai chỉ nhé côn là thoa bằng riêng côn dân so mình chẹt rồi bà con chả cả sùm đây so chiết mà diệt so bụi dân khiêm so mình chẹt đồng tiền nhé có chập ở rom rừng con chập ở rom rừng chiết chả if they go low we go high bọn bốn trăm sầm đầy mùi ní chả mình đây ta bảo kê pra bì xa thao pra bì xa khá miên đầm lái pra bì xa áo bì chia pra bì xa bình chạy ta khuôn quát khá miên chùm này chế đăng dương đạch khát còn pra bì xa đôi còn chạy còn chạp ở lòng rừng còn quát cập bông tay mà bẩn lòng dương nhóm xông này dây thằng anh ní ná chả khuyên cho bọn bốn khám ai tưởng chả rẽ xa phép khám ai cái thằng mấy vì này chả bê ní dương cập bông tay tới chả băng vô là tích bị chia tắc tay dương cập bông tay chả băng vô tắc đây là bảo dương rẽ xa vị này chắc tục nhóm chỉ mẹ tòm bị bố bóng ôn đang xa vậy cả ná sủng kriêm nhóm chắc tục luôn ai chỉ mẹ tòm bóng ôn tới ta sắp bình chia nhóm bình chia cầm ai to ba chỉ mỗi con bình chân vô bao căn là khẳng căn là lỡ cà phê tắc đây khẳng căn là lỡ khá hàm không ca cà phê tắc đây chẳng chẳng bóng ôn tới sắp nhóm chia mẹ tòm chả bóng ôn chỉ cồn tòm chả mẹ tóp chỉ tao bóng ôn cứ chỉ tao bóng ôn chà mà mốc nắng chả quát pra bì xa nâng miên này thà áo bì chia bọc quát bánh chay màu chả nhóm xô mà cho dạy đường ơi cho dạy đường cả lại nên tích nhóm nóng bọ xe ấy bằng thai khai đây bằng cái nhóm đã cả lại này miền này là ổn á chả anh ấy gái ôm nái bầu rộn people power chả bà sân chị nhóm chẳng ai bóng ổn đâu profile Facebook bán đâu anh ấy cứ là ổn đặt tờ rút lịch bằng bố này cao bị đứng thử đạn nâng chả bị bố rừng này mình mến rừng lục xàm xí rừng lục cầm xa rừng sân cổ chết tê cứ rừng tắc đây là bà dường dưới chắc bà hôm rừng tắc đây chẳng bóng ổn ai đâu profile bóng ổn đạn rút đi ổ chả tổng ổn kìa bóng ổn đặt bán căn ở chán bóng ổn căn ở chân nhạc hôn xa lươn một phần này vô bài dùn căn ở chân nhạc mình mến đạn rút lục xàm xí chân nhạc bóng ổn cầm chanh là bạch dùn á đặt nè chả cứ people power chả people power nâng ổn nai bầu rộn chả bóng ổn ai thọt screenshot cài thông ạ chả lỡ chúm sống cho sách đường chúng cho dạy ứng cái này này mùi sẵn hay chúng dùng bỏ rẻ mình thay nó ok nhóm bê cơn quật nào luôn nó nhóm ở sân hào ở đây ta sao nhóm ta chọn sao chắc nhóm chọn sao mình ok sao ไปอ่ะสกัดกาโจมาตะไลมาแล้วเนี่ยยกไงที่ 3 แล้วมีการนี่วัดกันต่อไปจําตรอนตะจะปล่อยไปตะไป
จ้าจ่อไอ้ทมเลยเราเรียกไอ้คำกตราบานจกตอไอ้ตะปงแต่จัดใจกรมการเงียรีลวกแล้วไปตบสกัดกาโจมาตะเล็กมาขอชวามรีลวกไอ้นี่มันแม่นจับกระดานได้นะคุณสาจับกระดานกามากจับตรงยังกระดานอะไรในฉลองกัดนั่นเลยเปลี่ยนเอาจังตัดใบข้ายแล้วบัดเจาะเจงโจ้มีในตาตะซานพลัมตัดใบข้ายเอ๊ะแต่โบตานั่งมีในอย่างไรน่ะไปบังบอนอะไรน้ำสู้กวาดโยนเลี้ยวรีตามเจาะต่างอ่ะจ้าบะยังมือรูปเพียบนั้นจ้ามีในตากวาดรีลุจ้าคือมันเอาไปจีจนหรือกับลูกสามสี่จังก็ทางเมาเนี่ยเนี่ยเมาสกมายจ้าบะยังนี่มือตามรูปพิบวิเคราะห์จังเหม็นจังมันในทางกิจปรุงเรื่องมาไปใบตลาจ้าบางคนจำมาเนี่ยมันหนังมีกิจปรุงเรื่องติดกรองปารีสยามันตามในยีทำไมคือในขนมไปบุญปีกีใบเตบุญปีกีสาบกในระบบคนสารก็ชอบให้ระบบให้สำเร็จสาเหมือนเม้นบ้านในสาการจอจ่าเต้จากบ้านในสาใต้ไอ้จากบ้านในสาบกโอนขมายจีจราลูกยีลูกตาจากกฎบ้านแต่ดังในองค์การสาบจีมุ่ยจำไหนตีปีบ้านในสายึดตะจุนขมายประมาณปีกีในขนมไปบังตุ่มลูกจมูกนั่งกองตับยุนกูโดนปลายตึกอ่ะบ้านในสายเต้มุ่ยตีเด้จากบ้านในสาใต้ประธานเรแกนก็ต่อไว้อาโคบะเชอร์อาโกบะเชอร์นั่งก็รีเตอร์ไปดาโกบะเชอร์รีจำไปประมูลนั่งจากจุนยังใบหลังจากเนื้อประเทศอาลามองก็รุ่มลมโดยขี้จากไปประอาโกบะเชอร์นั่งจากเวียคือจีพนายมวยในอาลามองทางจากทางเจิงจากมีในทางอาลามองทางกุมนี่จากอาลามองเมนปีกานั่งอาลามองสไลอาลามองกุมนี่จากกรันตายอาโกบะเชอร์นั่งเวียรุ่นลีปับจากอาลามองแตงปีนั่งโกเลียงจางแบกหลังนั่งโกเลงเตจีกายตาอาลามองบางใจทางกุมนี่กลางสไลคือเตจีสไลทั้งอ่ะจังกลายนั่งโกเตะโตงไหนดาเปจังเตสาเปสวีดอันลีเตจากอันเมนลอยจุยจูนดาจังเตเปนั่งจากเข้มจามานาชั่งไปปมบุญนั่งคือตอบไปไปยุนไปหลังจังปังไปจังคลีดอลจากมาจันเนียมาจันเนียไหนมาจันเฮียงนั่งคือไปจังโยทั้งอ่ะดาจังโยนไปตั้งแต่โจสันติสัญญาไปโปรไฮได้มาไปโจสันติสัญญาจากวีอาร์ไอตุตัวจมูกนั่งปุ่ยไปยืงจ้าคือปุ่ยยึดติดจนในครองไปมีใบปีกีนั่งจ้าหายมวยติดจ้าคือเจ้าหลังไอ้เด็กจ้าคือเดชายุนกรอบไปเช่นกับกรอบไปจังสารนำไปประเทศเซมไซติดจ้าเกอเอาไอ้เกอเอาไปในจักรวีจ้านายมวยติดหัดไอ้ไงนั่งบังโอนจิตจานตายในใจตาสำได้ตานั่งจ้ากวาดตายแต่จีเนี้ยบังโอนตายในลือตาสำได้ตาจีเนี้ยมันเกย์ปลอมเปลี่ยนจ้ามันแมนสำได้ตาเต้มันแม่นตาสำหรับตามันบานเตะก็จีนเนี่ยตอบครองไปมวยได้ไปโปรตอบครองไปนั่งเวียนตอบขมายกับหอมมันนี่ดักกาสไลกาตอบหลอกตาเสริญซานจ้ะปันตาเข้มจังปราบต่างเป็นนะกิจจังจับดาวมริจำปรมเปลี่ยนมาไฟใบตัวลาจังเกตระเอาบุญใบบุญปรามปะเกตเอาตัดดำนางมวยแต่งเย่จมูกอันระจิตไปโปรมาไฟใบตัวลาเหมือนเหม็นการปีหุ่นซานตอบไปไอ้เด็กคืออันระจิตจีเนี่ยเอาจังมาเข้มตารับทำมันนี่ระบักไหมคืออาศัยอันระจิตเหมือนเมนอัศัยแปรมักสัตว์ตัวมุกเดย์คืออันระจิตจังรอการบัชรานาคราวเถื่อนเมนอันระจิตตัวสกอลเติบการบัชรานุคลายติจีจีสตองนาจะคลายติจีเกตตัวสกอลจังนิคชมส่งมันเจตหางมันเมนดาวซาสำหรับตานั้นสำหรับตาบานกิจปรุงเปลี่ยนเต้จะกู้เรื่องรายชันนะกรันแต่สำหรับตาแกเอาดำนาการนาเตอร์นี่ยิ่งจะมาอเมริกาจะมวยประเทศเก๋จ้ะยังแต่ปรมเรียงเนี้ยตั้งเก๋เอายังจอจ่าขึ้นถึงอ่ะจ้ะก็สกิดเอาจำนายตามุ้ยเทิดดำนางจะมวยนั่งอเมริกันจะมวยนั่งบารังจะมวยนั่งอังกฤษจ้ะจะมวยนั่งอาเซียนติดจ้ะก็เข้มจังเหมือนเจ็ดตอนหนึ่งจังเหมือนเจ็ดทำไมบังเจ็ดทำขมายชกปังขี้จ้ะรอดพิกเก๋ถึงอ่ะเข้มจังมันตาไปเดินมีนมาไปใบตัวลานั้นจ้ะก็ตอบหลอกตาหมกจ้าตามกนั่งลงเวงจ้าคือมีในตาการนั่งเชื่อมจามันตาเนี่ยกระสายบอร์เตนั่งเก็บมันตื่นสมบีกอดมุ่นหนึ่งกอดสลับปุ๊บมุ่นหนึ่งเก็บดักทำปนละจ้าคือยูนละทำปนมองจ้ากอดสลับคือเหมือนเมนสลับทำร้ายดักทำปนจ้ากอดมุ่นหนึ่งสลับนั่งกอดบานปรับยึดติดจนทำไมมีในตาปุ่ยเปรย์ถึงเอาชอบหายทำไมหอมเลยปุ่ยกอดสางกลสมบัติจ้านะจ้าเปนั่งจ้าดาเปรุยตั้งกอดปรับตา
ត្រូវតែនាំគ្នាត្រឡប់ទៅផ្ទះវិញទៅបញ្ចប់សង្គ្រាមហើយចាលែងមានសង្គ្រាមទៀតហើយអញ្ចឹងខ្ញុំសួរថា23ដុល្លារប៉ាក់ណាក្រុមណាថាគ្រប់ទាំងអស់គឺមានន័យថាម៉េចចូលគ្នាវិញចូលធ្វើការជាមួយគ្នាចូលបោះឆ្នោតជាមួយគ្នាអត់មានសង្គ្រាមទៀតទេចុះហេតុអីចូលសាច់នឹងចុះហេតុអីហេតុអីហេតុអីបានជាដាក់លួសចាប់ខ្មែរហាហេតុអីបានដាក់លួសចាប់ខ្មែរបើខាងក្នុងពេកឲ្យចូលសោកអាខាងណាក៏គេឲ្យចូលសោកបូនភេកាកំថាឡៃតបតានូនជាដែលគេចោតថាតបសម្រាប់ខ្មែរក្រហមតបខ្មែរក្រហមសម្រាប់សម្រាប់មនុស្សជាច្រើនក៏គេណាឲ្យបោះឆ្នោតខាងណាក៏ចូលបោះឆ្នោតដែរណាអញ្ចឹងហេតុអីបានថ្ងៃនេះដាក់លួសចាប់ខ្មែរអេចង់សើចដែរខ្ញុំថ្ងៃនេះចង់សើចដែរណាហ៊ុនសែនយូយូឆ្កួតមែនតាចាំបន្តិចទៀតចាក់អញ្ចឹងមកខ្ញុំថាខ្ញុំសូមជម្រាបដល់បងប្អូនខ្មែរទាំងអស់នេះគឺមានន័យថាហ៊ុនសែនខ្លាចលោកសំស៊ីមកដណ្ដើមកៅអីដណ្ដើមតំណែងពីព្រោះហ៊ុនសែនគឺជាមនុស្សខុសច្បាប់ហ៊ុនសែនគឺជាចោរហ៊ុនសែនគាត់បានប្រព្រឹត្តអំពើជាច្រើនដោយជាសន្ធិសញ្ញានៅជាមួយយួនឥឡូវបង្កាត់សន្ធិសញ្ញាខ្លាំងៗទៀតហើយបើយើងនៅតែមិនងើបយើងមិនទទួលស្គាល់ថារបបនេះវាបំរើយួនបំរើចិនគឺវាបកលទឹកដីទាំងមូលឲ្យទៅយួននឹងចិនអញ្ចឹងមកខ្ញុំចង់ប្រាប់ថាដាក់លួចចាប់អ្នកណាហ្នឹងចាប់ខ្មែរគេឈប់ឲ្យចាប់ខ្មែរហើយគេឲ្យចូលគ្នាទាំងអស់តបប្រៃតបស្រុកតបណាក្រោយចូលបោះឆ្នោតចុះឲ្យតែមិនដាក់លួចចាប់ហាអានោះឲ្យលោកសំសីនៅគេប្រកាន់នៅលើពិភពលោកថាម៉េចគាត់គឺជាគណៈបកប្រឆាំងដ៏ធំលោកកឹមសុខាគេហៅទៅដោះលែងនេះសំបីអ្នកស្រីរ៉ូណាស្មីតគាត់និយាយថាលោកសំសីត្រូវទៅដោះលែងគាត់ចុះហេតុអីបានធ្វើអញ្ចឹងអានឹងមានអ្វីរាល់ថ្ងៃហ៊ុនសានចាត់ទុកយើងក្តាន់តាក់ចាត់ទុកយើងប្រើមិនមែនចាត់ទុកយើងមនុស្សទេគាត់ថាលោកយើងល្ងងល្ងីល្ងើភ្លើអញ្ចឹងមកខ្ញុំថាហ៊ុនសានអើយដាក់លួហ្នឹងដាក់លួចាប់ខ្មែរហ៊ុនសែនឯងអត់ដឹងអីទេអ្នកដែលដាក់លួហ្នឹងឈាមកាត់ខ្មែរកងប៉ូលីសកំពុងដាក់លួហ្នឹងគាត់ចង់ឲ្យកងកាត់ទៅរៀនអាមេរិកកាំងលួជាងគេកងទាបកំពុងឲ្យយាមតែតសានឯងថាដាក់មកកន្លែង2000អ្នកហ្នឹងគាត់ក៏ចង់ឲ្យកងគាត់នេះមានសិទ្ធិសេរីភាពមានឲ្យគេអនាគតជាដុកទ័រលយឺជាអ្នកដឹកនាំប្រទេសដែរអញ្ចឹងមានសួរពួកគាត់ទេមានសួរពួកគាត់ទេថាគាត់ចេះច្បាប់ទេគាត់ចេះមានសួរពួកគាត់ទេថាកំពុងដាក់ឈាមខ្មែរអញ្ចឹងមកខ្ញុំថាយួនវាល្ងងវាចប់ជុងយើងហើយប្រមោះមិនស្ការខ្ញុំជឿជាក់ 100% បងប្អូនទាំងនេះណាគឺលបើកៅហើយពីព្រោះគ្មានខ្មែរឯណាគេធ្វើសង្គ្រាមចាប់ខ្មែរទេគេធ្វើសង្គ្រាមចាប់យួនគេធ្វើសង្គ្រាមចាប់ចិនគេធ្វើសង្គ្រាមចាប់អាជនឆ្លៀនពៀនដីខ្មែរអត់ដែលមានខ្មែរចំនួនមុនយើងអត់មានបរិមានយើងអត់មានប្រព័ន្ធ Facebook យើងចាញ់បោកហ៊ុនសែនចាញ់បោកយួនសម័យនេះគេមិនចាញ់បោកទេអញ្ចឹងមកខ្ញុំសូមអំពាវនាវដល់បងប្អូនកងតាទាំងអស់ទទួលស្គាល់ការប៉ិន23ដុល្លារខ្មែរគ្រប់ឋានៈខ្មែរគ្រប់បាក់ទាំងអស់គឺគេឲ្យអីគេចូលឈ្មោះបោះឆ្នោតគេឲ្យគេគេឲ្យសន្តិភាពគេមិនឲ្យចាប់គេដាក់គុកចាគេមិនឲ្យទេចាគេគេយកច្បាប់មកប្រើដូចលោកសំស៊ីមិនតាន់បានកាត់ដីឲ្យយួនឥឡូវខ្ញុំសួរបងបងកងប៉ូលីសសួរសួរបងប្អូនតាហ៊ានហ៊ុនសែនកំពុងអស័យថ្ងៃទី5នេះ5ដុល្លារនេះគាត់កំពុងតែអនុម័តច្បាប់នៅអាសភាខ្លាំងខ្លាំងអាសភាទិញមកសភាតាសេងសំដិននោះកំពុងធ្វើអីកាត់ដីឲ្យយួនណាកាត់ដីឲ្យយួនទៀតណាថ្ងៃមុនអត់កោះត្រល់មួយឲ្យដែនសមុទ្រឥឡូវបកគោព្រំដែនអស់ទៀតណាអានឹងខ្ញុំសួរបងប្អូនកងតើបងប្អូនប៉ូលីសកំពុងឲ្យយាមយាមណែណាយាមយួនឬយាមខ្មែរបើខ្ញុំនិយាយតាមត្រង់ទឹកដីខ្មែរបាក់ណាឡើងកាន់គាត់ខុសទេប៉ុន្តែបាក់ប្រជាជនឡើងកាន់ឲ្យយួនស៊ីខ្មែរមួយណាឈ្នះគាត់អីទេប៉ុន្តែកុំឲ្យយួនឈ្នះតែយួនឈ្នះអត់អីមិនមែនជាអត់អីទៅអត់អីទៅអត់អីទៅសាយអត់អីទៀតហ่ะសាយឯងថ្ងៃនេះសាយថ្ងៃទី5ថ្ងៃនេះថ្ងៃទី3ខ្ញុំសួរបងប្អូនប៉ូលីសបងប្អូនការពារជាតិមែនទេបងបងកងតបការពារជាតិមែនទេឥឡូវសាយអត់ដីសាយអត់ដីទេណាអញ្ចឹងមកខ្ញុំថាហេតុអីបានចាំបាច់ធ្វើសន្ធិសញ្ញាបំពេញមិនតាមទៅអីច្បាប់របស់យើងមានទេថាផែនទីយើងរបស់មានទេណា
นี่คืออันตรายจริงยมโซดาตายโยเลยนะเวียมีดอำนาจมาพลันได้ยังในไปยังมีนช้าน้ำมาในยังไงฮอนซันลูกกระบาญนฮอนซันลูกกระบาจันบอกบางปอนดังท่าฮอนซันลูกกระบาญนลูกกระบาจันสู้ท่าบางปอนเนี่ยมีนสลายตกใจเลยมีนไพ่โปรยเนี่ยมวยติดปั้นตายขยมดังจะมาไหนบางปอนก็ดังจะมาไหนฮอนซันกดกีจีบจนเปลกดมีนกดพลิกกดกดมีนกดอังไอตาบอกกดจันสลับสัตว์ตัวกดอังมาโจลปีดาวมีนกายกดจักทุนกัดเงาะกดบ้านในยีดาทางไงได้กดรถปีขมายกอมรถตื้อรถยูนไอจุยกดทายยังจะกดเบายังกับดังยมดังไงจ้ะการนั้นกดไอโกนที่เห็นได้กดสุดท้อมันจ้ะกดตามตาบ่จ่อจามตื้อกดโยมาโจลจักทุนไองัวจังขยมสู้บางบอลกองเต็มขยมสู้บางบอลปุ่นลีขยมสู้จนจิตขมายเด็กความตัวหุ่นใจขยมสู้หุ่นซัดสกัดมีนกายกดสกัดโยมาโจลปีดังจักกดงอมสู้ท้าปุ่นลีเห็นด้วยกดไอไอ้เนาะก็ได้บ่ตักได้จักรุ่นไอ้งอบาดฮะบ่จังยุดเห็นจ๊ะได้ខ្ញុំខ្លាចតែគ្មានភាពខ្លាហានដោយហ៊ុនសែនហ្នឹងអញ្ចឹងមកខ្ញុំថាត្រូវគិតគោមែនតើយើងមិនអាចស្លាប់ប្រយូនហ៊ុនសែនក៏ស្លាប់ប្រចាញ់យុនគាត់បាននិយាយប្រាប់យើងគាត់ថាថ្ងៃនោះបើយ៉ាងមកយ៉ាងម៉េចគាត់ចាក់ខ្លួនគាត់មិនមកជុលពីដើមមកជុល12ដើមមែនទេបងប្អូនអញ្ចឹងខ្ញុំសួរតាកងប៉ូលីសសុខចិត្តខ្លាហានដោយគាត់ទេตมลีกบาลโดยฮอนซายนี่ประยัดจังละบัดฮอนซายนะฮอนซายมนุษย์ไพรฮอนซายมนุษย์เปียเลียภาษานะดำใบชักขมายดำใบลุตักได้ขมายจังเธอชีสไทยก็รักควาเลยจังก็สกัดจักปีตันดับไปจนก็ยังรวยหายจะมาขยมปราบองโอนขมายปุ่นลีจังอ่ะเรื่องนี้มันแม่นเรื่องหลักที่ไปเจอตาไตมาหมกเตเรื่องนี้มันแม่นจะเรื่องเป็นนิจกรรมแต่มาหมกเตะคือเรื่องบัดบังตัดได้คือเรื่องบัดบังตัดได้นั่งไปหมกเยิ้งก็เยิ้งตาจอดสันติจะยามปั่นปีมันไทยแต่นั่งไปเกล้าเยิ้งมือคืนอ่อยยวนจอปิงจับก็หายตบยวนปิงมาภัยปรามขัดกระหายมันเติมปะปนนั่งไงนะเงือบมันรวยติดวิโยอาจันจึงไปอ่างอาจันจึงไปอาจันกลับได้เมาให้เงือบตั้งวิโยกับบัดดาวิโยกับต่างงบอาโน่เห็นชโลจมวยขมายนะอาโน่มาแต่ดามระบอขมายนะขมายกรอไอ้ไปแต่ดามระบอตินอานั่งไม่ในอย่างไรไม่ในท่าบองปอนกับจันบอกคนจันตินประมงเมชิกาคือสิทธิ์งานยังกาปีตะใดจังขยมส้มบองปอนปลาลู่จังขยมส้มสนมปอในกระนองการในเยอรมันกินจังสนมปอแต่บองปอนขมายจิตจนรวมชีมนั่นในกาขมายเจ้าขมายได้กำปองไตสนาจิตต่างอ่ะเนี่ยเมื่อเนี่ยลายเนี่ยเสียบ่เมื่อเนี่ยหน้ามันเนี่ยกดจัดตะกรุนกดจิตขมายกดตากดกำโตสังครูจิตกดเจ้กองเตือกกดเจ้ปุ่นลีกดเจ้ได้ปีอาสรุลุกเจ้าบัดเจ้าปีโปรให้ได้กดจิตนันนิกายูนกดกำปองไตบังแช่กำพังไอปุ่นลีเอาแต่เห็นขังยิงยูนสาละบองปอนยังจังยังไปเกะกะเลยอ่ะจังยังไปเกะกะเลยเกะกำปองไตบังแช่กำหังปลิ้งเอามาสอบยังบังแช่เอาขมายชลุนขมายขย่อมมันเป็นยีรังหุ่นสายเลยนะขย่อมยีรังปลิ้งขย่อมยีรังตะเฮนขย่อมในยีรังกองตับบ้านเนี่ยนาเกะบังแช่แช่ปลิ้งแช่ตะเฮนขย่อมมันตะตัวสกอลเจจุนเจ็ดขมายขย่อมหนังท่าเนี่ยไอ้จำจำเนี่ยไอ้คือจะย้อนเนี่ยไอ้กูเจียมเหมือนนุ่มทเวอไอเวททั้งสนาทเวขมายชุลุกเนี่ยกองตับขมายกูจะชิมระบายเยอะยังจะไปเจียจนกูจะชิมระบากองตับได้ชนะมันอ่านในยามเอาเนี่ยนาเกย์เมื่อไงกองตับขมายเลยมันอ่านในยามเอาเนี่ยนาเกย์จ้ะไม่กลายตาเจกองตับไปปลุกกองตับกูจะเนี่ยได้เม็ดดำไล่กูจะเนี่ยมันบ่จีสักสระชิมสระดำใบกาปีตะได้ដូច្នេះនេះខ្ញុំអំពាវនាវឲ្យបងប្អូនខ្មែរទាំងអស់នៅក្នុងទំព័រ Facebook កុំឡាយសេះបើអ្នកណាមិនទាន់ចេះសូមអញ្ជើញចូលស្ដាប់បើមិនចេះស្ដាប់គេសិនទឹកដីមួយនេះមិនមែនបាត់ហើយមកវិញទេកុំយកទឹកដីខ្មែរ16លាននេះទៅផ្កាប់បេះដូងផ្កាប់បុគ្គលខ្លួនឯងណានេះគឺជារឿងទឹកដីណាខ្ញុំសូមអំពាវនាវឲ្យច្បាស់កងទ័ពខ្មែរមិនមែនយើងត្រូវមើងងាយគាត់ទេ
กองตะไคร้และบังสัจจะชิมสระดำใบกาปีจีนจังเนี่ยน่าแก่ได้ยุคือโยนก็เอาโยนยุคกองตะก็เอาขย่มมันตัวสควอตเจดักขันเนี่ยนางเมืองไอ้กองตะไปขย่มมันตัวสควอตเจดักขันขย่มไงล่ะกรุบกองตะขย่มไงล่ะกรุบจ้ะยึดตะจนขมายขย่มไงล่ะกรุบจังอ่ะจ้ะคือขย่มมันกรุบตักตาสอเข่งตาตีไปตาหุ่นสายขย่มมันกรุบตาตาในสมือนี่ปันได้กองตับกวาดเหมือนแมนเจียมนุอักระเตกวาดกาปีจีดประกอบจังหวัดจังหวัดนะไปปลุกกรมยูนไปเธอจราจรนะเปิดเกรียบจำอายุนไปยืมกับบัตรมาปีจ้ะเกรียบจำจังทักไปเอาเยิ้งแต่เจอ๋อวีจังเจจองตับจังเจไปเลยน่าจังยังตาเธอไงเธอไงเธอคางยูนเข้าคางเยิ้งอ่ะเลียเยิ้งวีจะไหนผมยังชลุกเนี้ยมีอะไรจะไหนมัดบานตะได้ตะเลยยูนมาบางบอลเหมาะบางบอลกัดเหมาะกันแต่ชลุกเนี้ยกองทัพชลุมวยปีจุนมีนมันจะนั่งยังนะได้กัดอายุนอ่ะได้กัดอายุนอ่ะไปโปรกองทัพอาเมียนสาการจะมวยปีจุนปีจุนอาเมียนสาการมวยกองทัพจังบาเลงเอาได้อ่ะบาเลงเอาได้ยุนอ่ะจังมากระดิกชมนี่เจี๊ยมดองติดนะเนี่ยนะครับชมสกอร์มกวีทั้งอ่ะปนแต่กงมีนไงมวยชมหนังใบกอกายติดมองจ้ะกรองอายุนบันลองครูเตอร์ขมายนี่จ้ะมาไงมืองี้กองทัพนะจ้ะจ้าขย่มส้มอำเปียวเนี่ยดอกกองตับขมายตังอ่ะนี่ขย่มกรุบกองตับชิมกองตับกูจะชิมขมายชิมปุ่นเล็กกูจะชิมขมายขย่มส้มนี่ยัยมาลองติดกัดเทวราทั้งไงนี่นะมันตอนดาทั้งไงประโยชน์ตาดาทั้งไงประโยชน์นะกัดมาจรอดอ่ะปิดโปรนี่กูจะกระตับปากกระบอกกัดกาปีตังได้นี่กูจะกระตับปากกระบอกกัดมันเอายุนเฉลี่ยเปลี่ยนประมงนึกจ้ากัดจีเน่เจดังจ้าจ้าขย่มเจอเจตาประมงนึกจ้ากัดจีเน่บางพลังกองตับขมายคือจะกองตับกาปีตกเด็กขมายมันอาจจะตะมืองี้ก็ตาเลยมันอาจจะมืองี้ก็ตีขยมโซ่เหมือนเจ็ดในกลางตุ่มปอไฟสุกมาดองให้มาดองตีขยมจะปะมือร้อยเพียรอยกองตับขมายคือกาปีขมายกองตับขมายคือกาปีเด็กขมายปุ่นลิขขมายจีบไปใส่ขยมโซ่ในยีมวยหมามัดเอาอย่างอย่างคลายปุ่นลิกระดอยกองตับกระดอยประจีจนกระดอยเนื้อตามจีแดนไทยขย่มพระบองโอนะงับเจ้ากาปีตัวใดนะอดมีนกาปีบกโกลนาเลยกาปีประจีจนงับเจ้านะดับไม่มาภัยไปตลาดสกัดสลับนะจังขย่มเจือจะดับจัดระบกอดขย่มเจือจะใบโดนระบกอดจ้ะปูกอดนี่นะมารอยเปียรอยนะซึ่งคลานสโลไลตักใดสโลไลมิตรพมสโลไลจิตซาบำราประจีจนขย่มจะมาให้มาขย่มใจมันยีนึงจังนี่ขย่มโซ่ไหมกดหามขมายมันเอาเจปุยุนเวไพโปรคลายขมายฉลาดจังไอ้เวปรังเจเกเปิ่มมือเอาจ้ะนั่งก็มือเวขย่มปลาไปยุนเวทเวอเอาเยิ้งนั่งจ้ะก็แต่มืองี้ยิ้งแต่ยิ้งอฉลาดเทปัดยิ้งฉลาดจริงวิจะมาขย่มตายุนจับจุดขมายอะไรโจ้ได้ใส่ยุนจับจุดขมายนะจ้ะจังนี่ขย่มส้มอ่ำเปรี้ยวนี่เราจนจุดขมายถึงอ่ะจ้ะนั่งแต่นี่ยิ้งดอกได้สำหรับนิ่งชมกิจลางชื่อเจ้ามรอยเปียโรยจ้ากองตับกองประดับอาวุธกวัดในจิ้วมวยประจีจังไม้มวยร้อยเปียโรยปีโปรบังโอนนางสาวไปมีนตักได้ขมายนะสกจิตประกอบอายุนทั้งไงปรำตุลากิจกัดตักได้เอาทีละกิจเจ้าเซนติจญามันปิงประธานเลยสมัติกองตับก็มันเชื่อสมัติกองตับก็นึกกวัดมันมีใบดองอ่ะสมัติกวัดมันเจ๊สลังจีดเลยกวัดกันนะกังกำเพลิงมันในตากาปีตักได้กาปีประจีจนจังนักน้องได้ระบกัดมีนกำเพลิงนักน้องใบดองระบกัดก็มีนปีแต่หายกาปีไปจีจนกาปีเจี๊ยบมันแม่นกาปีหุ่นสายตีเนี่ยน้าก็ดังได้กัดกระเจมเออร์เฟซบุ๊กได้เยอะกัดกระเจมเออร์ปาร์มินอัมราจีได้เนี่ยน้าก็ในยี่ได้หุ่นสายคือระบกเขาชอบหุ่นสายมันในแก่มันแต่ตัวสกัดกาปัดมันพร้อมนาถอยกล้าวนั่นแต่ทั้งไงบองปอนขมายเงือบประมูลวิชาคือเงือบหนึ่งจับหุ่นสายขยำมันปราบหายyou the world on the street change the side នៅក្នុង plow change the side នៅថ្នល់បានអីតែមិនបោះឆ្នោតការប៉ិតកាលណាប្រជាជនខ្មែរបោះឆ្នោតការប៉ិតមានមិនចាប់ហ៊ុនសែនមកដល់នេះត្រូវចាប់ហ៊ុនសែនបើមិនចាប់គាត់មិនបានបើគាត់មួយថ្ងៃមិនកាត់ទៅទឹកដីឲ្យយូនគាត់មួយថ្ងៃមិនរំលីទឹកជាតិយើងគាត់រំលីតាពីនេះចកម្មរបស់យើងគាត់រំលីតាសាររបស់យើងគាត់ដេញតាខ្មែរឲ្យទៅរស់ស៊ីចុកគេអស់គាត់ដេញតាខ្មែរទៅធ្វើទីសកលគេ
មួយថ្ងៃមួយថ្ងៃចេញពី79មកប្រាប់យើងថាម៉េចមករំដោះអ្នកមានគុណយើងដើរស្រីតែប្រា7មេក្រាជាគុណរបស់យើងគឺហ៊ុនសែនជាអ្នកបានឲ្យគេជួយគុណរៀងខ្ញុំសួរបងប្អូន7មេក្រានោះជួយយើងអីចេញមកអត់ស៊ីដូចតែគ្នាហ្នឹង7មេក្រា79រហូតដល់មុន91អត់ស៊ីដូចតែគ្នាហ្នឹងដឹងគាត់ឯណាបើវាអត់ស៊ីហ្នឹងមួយថ្ងៃមិនខ្ញុំនៅជីដែរបាញ់ទៅបាញ់មកអាយូនបាញ់យុទ្ធជនខ្មែរយុទ្ធជនខ្មែរបាញ់អានៅក្នុងស្រុកនាំយើងទៅងាប់នៅឯគេនៅឯគេនៅក5កន្លែងណាថាជួយខ្មែរអញ្ចឹងអ្នកណាជួយខ្មែរបាត់ប្រកាសមិនមែនហ៊ុនសែនទេគឺយុទ្ធជនខ្មែរគឺគ្រប់ភាគីបីប្រុសដើម្បីទម្លាយអាយូនឲ្យចេញក្រៅគឺបងប្អូនជាប្រតិចារដល់ច្រើនខាងក្រៅប្រទេសប្តឹងទៅអន្តរជាតិ23ដុល្លារទេដែលយើងដឹងគុណសរុបសេចក្តីមកវិញខ្មែរត្រូវដឹងគុណ23ដុល្លារមានតែ23ដុល្លារទេដែលធ្វើឲ្យខ្មែរមានមានតែ23ដុល្លារទេដែលដេកខ្មែរនឹងអាយូនអត់ស៊ីបានក៏មិនវិស៊ីដាក់មិនមែនស៊ីមកដើមណាវិស៊ីទាំងអស់អញ្ចឹងមានអីមកអ្នកដែលយើងត្រូវដឹងគុណគឺ23ដុល្លារចាំបងមកមើល7មេការយើងមានអីមានអីមានតែកាតហ្នឹងមួយថ្ងៃមួយថ្ងៃត្រូវបាញ់គ្នាពីព្រោះយួនប្រងសម្រាប់យើងអញ្ចឹងតបប្រេះក៏អំទុកហើយយកយើងទៅក5កន្លែងណាថាដឹងគុណកន្លែងណាបើគ្មាន23ដុល្លារទេបិសរៃទាំងអត់មកតួទាំងអស់មកអ្វីៗអត់មកទេអញ្ចឹងអ្នកដែលដឹងគុណមិនមែនហ៊ុនសែនទេគឺ23ដុល្លារគឺយុទ្ធជនសុខចិត្តស្លាប់គឺបងប្អូនប្រតិចារជាច្រើនសុខចិត្តស្រែកខ្ញុំប្រាប់ថាពួកគាត់ទាំងអស់នោះស្មាតោះខ្លះក៏បានលេចាក់លោកខ្លះក៏នៅចឹងមកខ្ញុំថាម៉េចបាយពេលនេះយើងមិនប្រឹងទេថ្ងៃក្រោយមានណាជួយអ្នកណាគេទៀតទេអញ្ចឹងមានតែម៉ោងនេះទេដែលយើងអាចស្រង់ទឹកដីយើងមកវិញអញ្ចឹងខ្ញុំសូមនិយាយ93យើងត្រូវមានមែនទេ93យើងត្រូវធូរធារ93យើងត្រូវការពារទឹកដីបានពីព្រោះហេតុអីរាល់សន្តិសញ្ញាមុន91ចាត់ទុកជាមកខែគេចាត់ទុកថាសន្តិសញ្ញាយួនឆ្លៀនពៀនខ្មែរយួនគ្រប់កងខ្មែរចាត់ទុកជាមកខែប៉ុន្តែពេលដែល93យើងបោះឆ្នោតខ្មែរមិនបានរុងរឿងត្រូវហ៊ុនសែនយកយើងធ្វើទីសកលដោយសារអីដោយសារតែយើងមិនទាន់ចេះលទ្ធិប្រជាធិបតេយ្យច្បាស់លាស់ដោយសារតែពិភពលោកនឹងចាគឺបលែងឲ្យយើងដើរឲ្យហ៊ុនសែនកែខ្លួនឲ្យយើងរៀនដើរឥឡូវយើងដើរចេះដឹងហើយស្លាប់ក៏ស្លាប់អស់ហើយមនុស្សយើងគេថាចង់ចាស់ទេតើមានប្រពន្ធមានកូនចិញ្ចឹមអស់រួចដែរហើយអញ្ចឹងយ៉ាងម៉េចបើយើងសុខចិត្តបន្តគ្នាស្លាប់ទៀតទេអត់ទេប្រមូលមេឆ្កាដូចខ្ញុំនិយាយដល់ណែជន់ចិត្តខ្មែរគ្រប់រូបឈប់ធ្វើទីសកលគេឈប់សម្លាប់ខ្លួនឯងឈប់ឲ្យក្រុមហ៊ុនសែនយកយើងធ្វើទីសកលខ្មែរគឺជាជន់ចិត្តដែលពិភពលោកទទួលស្គាល់ថាម៉េចឲ្យយើងមានឲ្យយើងធូរធារដោយជនជាតិចិនដែរវាជាកុំមុនីអត់អីស៊ីយួនវាជាកុំមុនីអត់អីស៊ីគេជួយវាចាយើងយើងគេជួយជាងវាហេតុអីក៏យើងក្រជាងវាបងមកមានគិតទេគេជួយយើងការពារទឹកដីយើងបែរជាទឹកដីរបស់យើងបាច់ទៅលើវាអានោះមានអីអ្ហ្មងមានអីថាចាប់ពីពេលនេះតទៅ6មួយឆ្កាខ្ញុំប្រាប់បងប្អូនហើយងើបមកញ៉ាំ hamburger ងើបមកញ៉ាំ pizza ពីព្រោះយើងត្រូវការសម័យថ្មីកៅអីរកស៊ីតាក់តងជាមួយសម្ព័ន្ធមិត្តប្រទេសធំៗរៀនញ៉ាំ pizza រៀនញ៉ាំ hamburger រៀនញ៉ាំផផាយដើម្បីប្រទេសជាតិជឿនលឿនដើម្បីកុំអាខ្មាំងយូរអាខ្មាំងចិនវាឆ្លៀនទៅទាំងដៃយើងណាអាហ្នឹងដែលយើងត្រូវតែដើរឲ្យទាន់សម័យទំនើបចាពួកវាបានស៊ីមួយគេខំប្រឹងជេរគាត់ធ្វើស៊ីអញ្ចឹងចាកុំរវល់រឿងពួកហ្នឹងដូចខ្ញុំនិយាយអញ្ចឹងចាខ្ញុំខ្វល់រឿងទឹកដីខ្ញុំខ្វល់រឿងជាតិសាសន៍ខ្ញុំខ្វល់រឿងជីវិតដំណាក់ឈាមរបស់ខ្មែរចុងក្រោយនេះចាសូមបងប្អូនកុំខ្វល់ចារឿងនេះមិនមែនជារឿងរបស់អាកាអ្នកណាម្នាក់ទេគឺជារឿងជាតិយើងទាំងអស់គ្នាអញ្ចឹងមកខ្ញុំចង់ជម្រាបថាចាប់បន្តិចទៀតណាពេលដែលខ្មែរជោគជ័យពួកខ្មែរមួយចំនួនដែលគាត់ចូលមួយហ៊ុនសែនគាត់ក៏អរគុណយើងដែរគាត់ក៏អរគុណយើងដែរបើគ្មានសម្លេងពួកយើងអស់ចា
บอกขมิ้นสำเร็จยังบันเลยหลังสมาตะกวนรุ่ยโคลนปีขยมรุ่ยโคลนปีนำตรีตราระบายย้อนย้อนจะซัดไอ้เกะกระเปอร์ย้อนสาหัสนะย้อนมันเอาเนี่ยไอ้รูสูเลยย้อนบอกโกนไทยในไอ้ในไงไอ้ตะเลซับเวียเมนซี่ตะไทยทองเวียซี่ตะโกนไทยเดียวอักรนะนี่หายไออันนั้นไงเด็กชิมจังปรับบางโอนจับปีเป็นในตัวเตอร์ให้ชิมส้มในยี่กันไรจับจุดขมายสันบางโอนจังดังอะไรนะเนี่ยมันเนี่ยการในกาก็ตาก้าวมันเนี่ยกาน้าก็ตาพิซซ่าปิ้งไปเตะชื่อมาได้ลือเนี่ยสายยำพิซซ่าเลยจ้ะชื่อมาได้ลือกำก้อนยำพิซซ่าเลยจ้ะชื่อมาได้ลือจ้ะเคลื่อนแต่กวาดกายตาบายก็จับไว้ตะกดเต็งอ่ะมาหอบแล้วกินกินน่ะอเมริกันนึกไปพบโลกตัวมูนึกประเทศไทยนึกไปพบตัวอ่ะกามาโกกราเนี่ยทวีกากราคาสิโกกราเอริเวียพิซซ่าเอริเวียจ้ะบองบองกันมาน้ำมินลุยติงพิซซ่าพิซซ่ามุ้ยเนื้อสกไม้ปรำดันดับดลาอย่างติจ้ะบอกกดน้ำมินลุยปรำดันดับดลาจ้ะมาขายเธอกาบานมาร้อยดลาจึงบกตังปีดักบกตังปีจูเตะเกบกสับบกกรบอุ้ยสมาร์ตโต้บ่จูเตะเกตรำตั้งใบหอยดลาบานเนื้อบานขมิ้นนะกิตจูเตะจ้ะบองบองกันมาสกไม้ใบหอยดลาบานจูเตะเนื้อบานละอ้อตรำตั้งจ้ะโดยเนื้อสกเกจังขมิ้นนะกามาโกตกเวตเนียมเลยจ้ะกามาโกกามาโกกิเธอกาจ้ะมินลุยอ่ะจีเล็กซ่าจีเมียสดได้จีกระเป๋าด่าเล่งอ่ะยี่มีลุยดักตันยี่เกียกามาโก้มีลุยติงเวลาเต้ดอ่ะมันตอนมันเย็ดดาวิลาติงเวลาขยมนั่งกามาโก้นะติงเตียงหนึ่งกามาโก้ติงเวลาหนึ่งขยมนั่งกามาโก้นะจ้ะนั่งไงอากามาโก้เป็นตัวกามาโก้เป็นตัวนะเจ้ามาขยมตาปูนี่กำปองแต่กำปองแต่บำไพ่บำพอนจ้ะมีในตาก็ฮะกาเปิดខ្ញុំសូមនិយាយអាចចំណុចដែលបងប្អូនចង់ដឹងតិចណាចាអូខេប៉ុន្តែមុននឹងនិយាយកន្លែងហ្នឹងខ្ញុំនឹងចាក់សំឡេងរបស់លោក Roger ចាគាត់គឺជា MTV ចាខ្ញុំសូមចាក់កន្លែងហ្នឹងតិចខ្ញុំនឹងវេកងាយស្រួលបន្តិចណាสั่นมองไปอาจารย์ติ๊กบ้องผ่อนส่งขยมจะสำเร็งสำเร็งนั่งในกล้องอาจีสไรปันได้ก็สำเร็งในแบบกัดบานสรัวแล้วจังเต้ขยมส่งแบบในกล้องนั่งไงโอเคส่งไปนั่งไงมีมีเธอจะสาบายทะเลเมทวีอันตรายเจ็ดฮาโลฮุนไซน์เมืองมณฑลระหว่างโลกหนึ่งจอบจ้านเปลี่ยนบอดอกระตะกรรมประชังมนุษย์เจ็ดดาลไอ้พระนำเจโตบ้านในจมพ่อมกตลาการประมาตอนอันตรายเจ็ดมาเห็นมากราบจนเดือดดาลอ้อมดำน้ำเหมือนไรปะประชังเพื่อดำน้ำเมตพมในวัฏกรรมไปเชี่ยววิ่งได้อาหารสานุบาทสมโลนิสตาบอดสัมพีระบาดลงมวลนเรศจมวยลงเมทวีริชาร์ไรเจอร์นักจิมเมทวีอันตรายเจ็ดหนึ่งเจจนเจ็ดอังเล็กจมวิ่งเรื่องนี้โดยต่อเติมอาญาทอระบอบหลวงฮุนเซนกับปุ้งแต่บางแห่งสัตว์ดมได้บรรจุกองกับลังประดับอาวุธจำรอดเตยปรุงประตูแดนดำไปบังคับกรมในออมดมนาบรรทัยปะปะช่างเวิลโจลสกมายวิงแต่งหลวงฮุนเซนนั่งบรรทัยยูทีสตักกำเรียมกับติดหรือก็สำหรับจุนซีเวิลแต่งนู่ตาคาสำหรับจุนซีเวิลได้ขมิ้นอาวุธในขนมได้หนึ่งต่อว่าโดยซันเตวิธีจิกาปัดปัดตัวหนึ่งฉบับชีดหนึ่งอันตรายชีดเอาไว้ได้หรือเต้ปุ๊ดนะการบังคับแบบนี้มันตรมแต่ข้อฉบับชีตในอ่อนกายจิตมโนดีวิจิจิมนาการมันซ้อมตำนองต่อแต่ซ้อปรุงมนตรีกนาปะประชังดาประกาศวุ่นโจสระไปงัวสตาจิตอำนาจเรียกจอบชนะระบอบกนาปะสังกูชีตดาจิตจุนสิเวอร์นั่งขึ้นมาบนหนึ่งขนมได้ลอยให้ไม่ยางติดอ่ะปุ๊กวัดบานประกาศเฮาทาการทั่วมิตรภูมิในวันนี้คือดับใบบอบหัสตาประชิดทับปัตย์หลังเวน
ជាងនេះទៅទៀតពួកគាត់មិនដែលប្រកាសថានឹងធ្វើដំណើរទៅកម្ពុជាដោយស្ពាយឬកាន់កំភ្លើងនោះឡើយទង្វើរបស់ពួកគាត់មិនមែនជាអំពើឈ្លានពានរបស់កងទ័ពបរទេសដែលលុកលុយចូលទឹកដីខ្មែរនោះទេបាទកន្លែងមួយចំណាត់ការរបស់របបលហ៊ុនសែនខុសច្បាប់ហេតុអ្វីបានជារបបនេះនៅតែបង្ហាញចេតនាអាក្រក់នេះ អ្វីដែលរបបសព្វថ្ងៃកំពុងធ្វើនេះគឺបង្ហាញឲ្យឃើញច្បាស់អំពីការភ័យខ្លាចរបស់លោកហ៊ុនសែននិងភាពខ្វះភាពទុកចិត្តលើប្រជាប្រិយភាពខ្លួនឯងបើលោកហ៊ុនសែនទុកចិត្តថារបបនេះមានប្រជាប្រិយភាពនិងមានការគ្រប់គ្រងពីប្រជាប្រដ្ឋខ្វែទូទៅនោះម្លេះសំពួកគាត់មិនទៅរារាំងដំណើររាជគណៈបកសង្គ្រោះជាតិនៅក្នុងការវល់ត្រឡប់ទៅស្រុកខ្មែរវិញនោះទេហើយបើទុកចិត្តលើប្រជាប្រិយភាពខ្លួនឯងម្លេះគណៈបកកណ្ដាលអំណាចអនុញ្ញាតឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ដែលប្រគល់ប្រជែងដែលបានជាប្រយោជន៍ទៅដល់ប្រជាប្រដ្ឋខ្មែរទូទៅតែនេះបង្ហាញថាគណៈបកកណ្ដាលអំណាចកំពុងតែអស់សង្ឃឹមនៅក្នុងការបន្តក្រាចអំណាចទើបធ្វើអ្វីអ្វីគ្រប់យ៉ាងដើម្បីរារាំងមន្ត្រីគណៈបកប្រឆាំងមិនឲ្យវល់ចូលស្រុកវិញបានបាទតើមានករណីពិសេសណាមួយដែរទេដែលកងកម្លាំងប្រដាប់អាវុធអាចសម្លាប់ជនស៊ីវិលស្លូតត្រង់បាននោះអាចមានដែរប៉ុន្តែតើតើកលតិស័កនោះវាជាកលតិស័កភ័យស្រួយបំផុតប៉ុណ្ណោះដែលកងកម្លាំងប្រដាប់អាវុធអាចបង្ក្រាបជនស៊ីវិលដែលគ្មានអាវុធនៅក្នុងដៃបានទោះជាក្នុងកលតិស័កភ័យស្រួយបំផុតនេះក៏ដោយក៏ការប្រើកម្លាំងប្រដាប់អាវុធបែបនេះគឺជារឿងកម្របំផុតហើយអាចធ្វើទៅបានតរតែច្បាប់អនុញ្ញាតនឹងត្រូវតែថ្លឹងថ្លែងឲ្យសមរម្យបំផុតរវាងការប្រើកម្លាំងនិងហានិភ័យដែលអាចកើតមានក៏ប៉ុន្តែករណីបែបនេះគឺជាករណីកម្រខ្លាំងណាស់ដែលខ្ញុំមិនដាល់ឬមិនដាល់ឃើញតរតែសោះគឺតែមិនដាល់ទៅទៀតនោះគឺមិនដាល់មានកងកម្លាំងប្រដាប់អាវុធឯណាទៅបង្ក្រាបជនស៊ីវិលដែលជាដំណើររៀបជាប់ឆ្នោតគ្មានអាវុធហើយដាល់គ្រាន់តែមានបំណងវល់ត្រឡប់ទៅមាតុភូមិកំណើតរបស់ខ្លួននោះទេខ្ញុំពិតជាមិនដាល់ឮថាប្រទេសណាគេប្រើវិធានការចម្លែកខុសគេដូចនេះទេបាទមានដែរថាតសាយខ្ញុំមានដឹកនាំផ្ដាច់ការបញ្ជាឲ្យកងកម្លាំងប្រដាប់អាវុធបាញ់សម្លាប់បាតុករដែលជាជនស៊ីវិលដែរតើរឿងនោះយ៉ាងម៉េចទៅវិញបាទករណីបាញ់សម្លាប់ប្រជាពលរដ្ឋស្លូតត្រង់ពីកងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលនេះគឺមានតែប្រទេសកុម្មុយនីសផ្ដាច់ការប៉ុណ្ណោះប៉ុន្តែมันទទួលជោគជ័យទេខ្ញុំលើកឧទាហរណ៍មួយដូចជាករណីប្រទេសអឺរ៉ុបខាងកើតដែលប្រទេសកុម្មុយនីសគឺក្រោយឆ្នាំ1989ក្រោយការដួលរំលំជញ្ជាំងទីក្រុងបេឡាំងមានប្រទេសខ្លះក្រោមការបញ្ជារបស់មេរងំប្រទេសរូម៉ានីនៅពេលនោះបញ្ជាឲ្យកងទ័ពបាញ់ប្រហារទៅលើវងបាតកោជាជនស៊ីវិលដោយបាញ់គ្រាប់ពេជ្រក៏ប៉ុន្តែការបញ្ជានោះជាកំបិតចិតដងឯងដោយកងទ័ពមិនធ្វើតាមព្រោះពួកគេមិនអាចលើកដៃសម្លាប់ប្រជាពលរដ្ឋស្រុកត្រង់របស់ខ្លួនបានកន្លែងហ្នឹងដែលខ្ញុំចង់និយាយកងតាមិនធ្វើទេចុះករណីនៃដំណើរមេតភូមិនិវត្តរបស់លោកសំរងស៊ីនិងមន្ត្រីបកប្រឆាំងវិញតើការប្រើកម្លាំងពីសំណាក់របបក្រុងភ្នំពេញដើម្បីបង្ក្រាបនិងទប់ទល់នឹងកម្លាំងពលរដ្ឋដែលអមដំណើរពួកគាត់នោះតើជារឿងសមស្របទៅតាមគោលការណ៍នៃសមាមាត្រនៃកម្លាំងទ័ពនិងហានិភ័យដែលអាចកើតមានដែរឬទេindication that it's going to be completely disproportionate that it's going to be excessive force ប៉ុន្តែចំណាត់ការនេះគឺមិនសមស្របតោះតែសោះមិនត្រឹមតែមិនសមស្របទេគឺការប្រើកម្លាំងនេះវាជ្រុលហួសហេតុទៅទៀតការប្រើកម្លាំងជ្រុលហួសហេតុបែបនេះគឺជារឿងខុសច្បាប់ការសម្លាប់ជនស្រុកត្រង់និងជនស៊ីវិលដែលធ្វើដំណើរវល់ទៅប្រទេសកម្ពុជាវិញគឺក៏ខុសច្បាប់ដែរនិងជាបទឧក្រិដ្ឋធ្ងន់ធ្ងរថែមទៀតផងរដ្ឋាភិបាលលោកហ៊ុនសែនត្រូវចាប់ថាសារគម្រាមកំហែងកំទេចឬសម្លាប់ជនស៊ីវិលស្រុកត្រង់នេះគឺជាអង្គហេតុនៃធៀបផ្សំបទល្មើសដែលជាភ័ស្តុតាងទៅខែក្រោយនិងជាចេតនាឧក្រិដ្ឋដើម្បីបង្ខំលោកហ៊ុនសែនកងកាប់ចង់ចូលគុកចង់ចូល ICC ណាម្នាក់ត្រូវគេសម្លាប់ដោយសារតែការប្រើកម្លាំងប្រដាប់អាវុធជ្រុលហួសហេតុលើជនស៊ីវិលគ្មានអាវុធនៅក្នុងដៃនោះបាទ by using massive military force តើបទឧក្រិដ្ឋក្នុងការប្រើកម្លាំងប្រដាប់អាវុធជ្រុលហួសហេតុទៅលើជនស៊ីវិលដែលគ្មានអាវុធនៅក្នុងដៃនេះជាបទឧក្រិដ្ឋធ្ងន់ធ្ងរកម្រិតណាដែរបាទភាពធ្ងន់ធ្ងរនៃឧក្រិដ្ឋកម្មនេះ
គឺមានចែងទាំងក្នុងច្បាប់ជាតិរបស់កម្ពុជានិងច្បាប់អន្តរជាតិជាតិនិងអន្តរជាតិយើងហៅថាអ្នកដែលបានប្រព្រឹត្តបទឧក្រិដ្ឋគឺសុទ្ធតែត្រួតត្រាប្រព័ន្ធតុលាការដែរដូច្នេះយើងមិនសង្ឃឹមថាជនរងគ្រោះអាចទទួលបានយុត្តិធម៌តាមប្រព័ន្ធតុលាការជាតិនោះទេតែក្នុងន័យនេះគឺមានតែច្បាប់អន្តរជាតិប៉ុណ្ណោះដែលមានប្រសិទ្ធភាពនៅក្នុងការខ្ញុំថាបងប្អូនឯងងើបហៅអន្តរជាតិមកចាប់តសែនខាងប្រដាប់អាវុធនៃរបបលោកហ៊ុនសែនសង្ឃឹមតុលាការហ្នឹងក្រាបជនស៊ីវិលដែលអមដំណើរមន្ត្រីគណៈបកប្រឆាំងមែនបទឧក្រិដ្ឋនេះនឹងស្ថិតនៅក្នុងចំណាត់ថ្នាក់នៃធៀបផ្សំនៃបទល្មើសរួមនៃចង់ចាប់តសែនទៅគុក ICC បានលើកនេះយើងនឹងដាក់បន្ទុកទៅដល់មកយើងទៅតុលាការព្រំប្រទានអន្តរជាតិហៅកាត់ថា ICC ដើម្បីផ្ដន់ទាទោសមន្ត្រីដែលពាក់ព័ន្ធអស់ទាំងនោះមិនតែប៉ុណ្ណោះទេករណីនេះនឹងរឹតតែបន្ថែមផ្ោះតាងដាក់បន្ទុកសម្រាប់ជួយដល់សំណុំរឿងដែលយើងបានដាក់ប្តឹងមន្ត្រីរបបនេះខ្លះរួចបង្ហើយបាទគាត់គឺជាមេធាវីរ៉ូជើចាមានន័យថាលោករីឆាតរ៉ូជើដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានសម្ភាសន៍នៅពេលនេះបាទចាបាទសូមអរគុណបាទអានេះគឺគាត់ជាមេធាវី ICC ដែលដាក់រឿងសំណុំរឿងជាច្រើនដែលហ៊ុនសានពីរឿងហ៊ុនសានដេញប្រជាជនសម្រាប់ប្រជាជនទាំងពីបណ្ឌិតកែមលីសម្រាប់បណ្ឌិតកែមលីក៏គេបោកបញ្ចោលអាយអញ្ចឹងគាត់បាននិយាយថាម៉េចចានេះបងប្អូនស្រាប់គាត់និយាយកន្លែងណីមួយគាត់ថាចេះហ៊ុនសែនរបបប្រជាតែងតែប្រើតុលាការអញ្ចឹងយើងមិនអាចរកយុត្តិធម៌ដោយតុលាការនឹងបានទេយើងត្រូវរកយុត្តិធម៌ដោយអន្តរជាតិនេះបងប្អូនចាប់សម្ដីនេះមួយបាទចានៅក្នុងคลิปគាត់ទាំងអស់ខ្ញុំចាប់មួយហើយមួយទៀតគាត់ថាហ៊ុនសែនមិនអាចបាញ់ប្រជាជនឬក៏តំណាងរាស្ត្រឬក៏លោកសំស៊ីបានទេពីព្រោះគាត់គឺជាតំណាងរាស្ត្រគាត់គឺជាគណៈបកប្រឆាំងអញ្ចឹងមិនមែនគាត់ជាជនស៊ីវិលធម្មតាទេណាអញ្ចឹងមួយទៀតលោកសំស៊ីបានប្រកាសមកស្រុកខ្មែរប្រកាសមកថ្មីមកទៀមទាដាក់តាមលទ្ធិប្រជាធិបតេយ្យមិនមែនជាជនបរទេសផ្សេងទៀតមកឈ្លានពានខ្មែរដូចជាចិនដូចជាយួនទេដែលអ៊ុនសានត្រូវតែដាក់តបវាយដាក់តបបិទច្រកកម្ពុជាចូលឈ្លានពានលោកសំស៊ីគឺមកទៀមទាលទ្ធិប្រជាធិបតេយ្យគាត់គឺគីខ្មែរបើមិនយើងដាក់តបចឹងចាយើងដាក់ប្រាចឹងយើងដាក់កំភ្លើងធំចឹងលោកត្រាតែវិជាយួនវិជាចិនវិជាមកផ្លំទឹកដីនេះសំបីតែលោករ៉ូជើរីជើរ៉ូជើគាត់ដាក់លេងលេងអពឹងពឹងម្ដៅសោះគេដឹងគ្រប់គ្នាណាទឹកដីកាន់បាត់ដីសាយួនបាត់ដីសាចិនមែនណាឲ្យច្បាស់ចឹងអញ្ចឹងអ្វីដែលខ្ញុំចង់និយាយឲ្យច្បាស់ហើយអញ្ចឹងបាទខ្ញុំថាខ្ញុំចាប់មួយតាមួយគាត់ទេចាគាត់គឺខ្ញុំចូលចិត្តអបការខាងនោះអញ្ចឹងបងបងគាត់បងបងខ្មែរចឹងចូលចិត្តស្ដាប់ខ្ញុំខ្ញុំបានប្រាប់ហើយយើងមិនអាចរកយុត្តិធម៌បានទេយើងមិនអាចរកយុត្តិធម៌ដែលខ្លួនឯងបានទេគឺយើងរកយុត្តិធម៌ពីអន្តរជាតិ9មិនឆ្កាខ្មែរងើបទាំងអស់គ្រប់និន្នាការគ្រប់បាក់គឺស្រែករកអន្តរជាតិអានឹងមិនទៅរួចមានតែផ្លូវមួយនឹងទេដែលយើងមានយុត្តិធម៌ពិតប្រាកដដែលជនជាតិខ្មែរត្រូវការយុត្តិធម៌ពិតប្រាកដគឺអន្តរជាតិអញ្ចឹង6មិនឆ្កាគឺយើងងើបទៀមទាឲ្យអន្តរជាតិមកដោះស្រាយយើងបើងើបហើយអន្តរជាតិមិនដោះស្រាយយើងបើងើបហើយអន្តរជាតិមិនដោះស្រាយយើងសាររដ្ឋអាមេរិកនឹងទទួលកាត់ទៅសងជីវិតយើងបារាំងនឹងទទួលកាត់ទៅសងជីវិតយើងអង់គ្លេសនឹងទទួលកាត់ទៅសងជីវិតយើងអាស៊ានប្រមាណប្រទេសនឹងទទួលកាត់ទៅសងជីវិតខ្មែរអញ្ចឹងមកខ្ញុំថារឿងនេះផ្អើពេញពិភពលោកហើយអញ្ចឹងមានន័យយ៉ាងម៉េចមានន័យថាហ៊ុនសែនកំពុងភ័យខ្លាចវត្តមានលោកសំស៊ីមកខ្លាចប្រជាប្រដ្ឋដែរងើបដល់ចានពេលហ្នឹងហ៊ុនសែនគេចាក់ទៅ ICC គាត់មិនអាចប្រើកម្លាំងប្រដាប់អាវុធទេពីព្រោះកម្លាំងតបកម្លាំងបលិសសុទ្ធតែជាឈាមខ្មែរអត់មានខ្មែរឯណាលើកំ្លឹងបាញ់ខ្មែរទេវាអត់មានជាពិសេសកងតបកងរាជអាវុធហត្ថកងបលិសនៅតាមជ័យដែរឈាមគាត់គឺឈាមខ្មែរខ្ញុំងេចឡើងច្បាស់ហើយឲ្យតែតបមកជំនាញខាងហ្នឹងខ្ញុំប្រាប់ងប់ចោលការពីទៅដីងប់ចោលការពីជាតិខ្មែរងប់ចោលការពីបរដ្ឋអញ្ចឹងមិនហ៊ុនសែនក៏ពងអភ័យបងប្អូនចាំមើលបន្តិចទៀតណាបងប្អូនដឹងថាយើងនឹងយកយួនសងយើងមកអើយសងយើងពីព្រោះម្ដងនេះយើងត្រូវទៅប្តឹងទៅអន្តរជាតិវាស៊ីកោះតាល់វាស៊ីបង្កព្រំដែនវាស៊ីតាំងពីវាឆ្លៀនពីនរហូតដល់វាឲ្យរបបហ៊ុនសែនខុសច្បាប់ហើយវាឲ្យហ៊ុនសែននេះបង្កើតអាសន្តិសញ្ញាខ្លាំងៗទៀតអញ្ចឹងមានន័យយ៉ាងម៉េច
យួនឆ្លៀនពៀនខ្មែរចិនឆ្លៀនពៀនខ្មែរតាមរយៈរបបឯកបកມັນគ្រប់23ដុល្លារມັນគ្រប់អន្តរជាតិអញ្ចឹងទាំងអស់នេះមិនមែនតែហ៊ុនសែនមួយត្រូវសងត្រូវអស់ខ្ញុំមិនប្រាប់ហើយប្រមួយមេឆ្កាយើងកុំគិតអីងើបឲ្យគេចាប់ហ៊ុនសែនសិនបើហ្នឹងមួយដុល្លារក៏មិនសល់ដែរមួយដុល្លារក៏មិនសល់ខ្ញុំសួរថាចិនហ៊ានទេយូនហ៊ានទេបើវាហ៊ានឲ្យបលិសាក់មើលប្រទេសចាណាប្រទេសពិភពលោកធំធំយូននឹងចិនរត់ថយក្រោយបើកូនហ៊ុនសែនឲ្យទៅចាប់កុកហ៊ុនសែនតែមួយដុល្លារក៏មិននៅដែរអានឹងចូលកលើខ្ញុំវិញប៉ុន្តែមិនទាន់បញ្ចប់ទេគឺត្រូវតែចាប់ចិននឹងជូសួនយូនសងយ៉ាងវិញយ៉ាងដងនេះយកយួនយកចិនសងតាមរយៈរកអាកែអីរកអាវិតនេះរកផតាំងដែលវាឆ្លៀនពេលយើងយូរមកហើយដែលយួនតែចិនបានរៀបកម្រងការឲ្យខ្មែរក្រហមហ្នឹងចាបង្កាត់សម្លាប់ខ្មែរចិត្តបូលីនេះមកដងចាប់អីសងទៅអស់មែនទេបងប្អូនចាអញ្ចឹងនេះខ្ញុំសូមបកស្រាយប៉ុណ្្នឹងសិនចាំឲ្យស្រាប់លោកសំស៊ីនេះខ្ញុំនឹងបកស្រាយបន្ថែមទៀតចាបងប្អូនខ្ញុំបាននិយាយហើយនយោបាយម្ដងនេះណាឲ្យខ្មែរមានលុយមិនមែន1000ដុល្លារ2000ដុល្លារហើយឲ្យខ្មែរទៅរៀននៅអាមេរិកកូនខ្មែរគ្រប់ស្រទាប់អាណាខំរៀនត្រឹមត្រូវទៅអ្នកណាប្រកែកឲ្យទៅរៀនប្រទេសគេទាំងអស់អាហ្នឹងគេមិនរើអើងទេគឺសាលារៀនមិនថាអ្នកក្រអ្នកមាននេះមានរៀនរបៀបរបស់ប៉ុនដូចគ្នាទាំងអស់ចាគឺមិនរើអើងគឺបង្រៀនដោយអីគេយកប្រាក់ខែត្រឹមត្រូវអញ្ចឹងនេះខ្ញុំសូមឲ្យស្ដាប់លោកសំស៊ីសិនចាំនេះខ្ញុំបកស្រាយបន្ថែមទៀតថ្ងៃនេះនេះខ្ញុំនឹងបកស្រាយអាណានហើយកុំចាប់អារម្មណ៍នឹងសម្ដីតែគេចូលមកជេរយើងណាចាំភាសាមួយមួយម៉ាត់ If they go low we go high If they go low we go high គេប្រើភាសាអវិជ្ជាគេប្រើភាសាធ្លាក់ថ្លៃគេប្រើភាសាស្មាតោគេថោកទាបយើងប្រើភាសាថ្លៃថ្នូរគេចាញ់យើងឈ្នះណាយើងកុំប្រើភាសាចាញ់ក្រុមមុនសាញ់ក្រុមចាញ់ក្រុមយូនក្រុមចាញ់យើងគឺជាអ្នកឈ្នះដូច្នេះយើងត្រូវតែពមៀនវាម្ដងយើងត្រូវតែបង្រៀនវាម្ដងថា if you go low we go high អូខេតាមអពុទ្ធណាដែលសម្រាប់ចិត្តចេញមុខការពៀខ្ញុំចង់ឲ្យស្ដាប់នេះសិនសូមខ្ញុំនឹងបកស្រាយបន្តសូមប្រសងសូមជម្រាបសួរបងប្អូនជនរួមជាតិនិងកូនក្មួយជាទីគោរពខ្ញុំនឹងបកឡើងតិចថ្ងៃនេះថ្ងៃច័ន្ទទី4ខែវិច្ឆិកាឆ្នាំ2019នៅសល់តែ5ថ្ងៃទៀតទេខ្ញុំនឹងទៅដល់ទឹកដីប្រទេសកម្ពុជាហើយជាយូរឆ្នាំច្រើនខែមកហើយដែលខ្ញុំរង់ចាំថ្ងៃមាតុភូមិនិវត្តន៍របស់ខ្ញុំនេះយ៉ាងអន្តះសាខ្ញុំសប្បាយក្នុងចិត្តជាមុនដោយនឹងបានជួបបងប្អូននិងកូនក្មួយនៅលើទឹកដីកំណើតរបស់ខ្ញុំផែនការមាតុភូមិនិវត្តន៍របស់ខ្ញុំនេះបានរៀបចំយ៉ាងរលូនគ្មានអ្វីប្រែប្រួលទេខ្ញុំនឹងទៅដល់ទឹកដីប្រទេសកម្ពុជាដោយបានគ្រោងទុកគឺថ្ងៃ9វិច្ឆិកាខាងមុខនេះទោះជាមានការគម្រាមកំហែងមានការបំផិតបំភ័យមានការធ្វើបាបចំពោះសកម្មជនសកម្មនារីគណៈបកសង្គ្រោះជាតិអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិយ៉ាងណាក៏ដោយតែស្ថានភាពអំណោយផលណាស់សម្រាប់អ្នកស្នេហាជាតិនិងអ្នកប្រជាធិបតេយ្យគេបានចាក់គ្នាយើងយកទៅឃុំឃាំងឬយកទៅសួរចម្លើយរាប់រយអ្នកមែនប៉ុន្តែมันអាចបំបាក់ទឹកចិត្តអ្នកស្នេហាជាតិនិងអ្នកប្រជាធិបតេយ្យបានទេมันអាចចាប់ពួកយើងទាំងអស់បានទេពីព្រោះពួកយើងមានចំនួនរាប់លានអ្នកទូទាំងប្រទេសកម្ពុជាហើយនៅទូទាំងពិភពលោកយើងឃើញថារបបហ៊ុនសែនកំពុងតែភ័យខ្លាចហើយស្លន់ស្លោពីមាតុភូមិនិវត្តន៍របស់ខ្ញុំនេះពិភពលោកទាំងមូលគេចាប់អារម្មណ៍គេឆ្ងល់គេហួសចិត្តថាហេតុអ្វីបានហ៊ុនសែនខ្លាចសំរងស៊ីម្ល៉េះសំរងស៊ីបាត់ដៃទៅទេសំរងស៊ីគ្មានអាវុធសំរងស៊ីគ្មានតបសំរងស៊ីគ្មានលុយរឿងអីខ្លាចសំរងស៊ីដល់កម្រិតហ្នឹងឥឡូវនេះគេបានហាមឃាត់ក្រុមហ៊ុនអាកាសចរថាមិនឲ្យដឹកសំរងស៊ីតាមយន្តហោះ
ដើម្បីទៅចុះក្នុងប្រលានយន្តហោះណាមួយនៅប្រទេសកម្ពុជាចាប់គាត់នឹងដាក់បងប្អូនកូនក្មួយកុំបារម្ភខ្ញុំនឹងរកមធ្យោបាយវិលត្រឡប់ទៅប្រទេសកំណើតរបស់យើងនេះឲ្យទាល់តែបានពេលខ្ញុំទៅដល់ហ៊ុនសែនកាន់តែភ័យស្លន់ស្លោខាងទៀតសំរងស៊ីមិនទាន់ទៅដល់ផងភ័យប៉ុណ្្នឹងហើយតម្រង់តែសំរងស៊ីទៅដល់មិនដឹងជាភ័យយ៉ាងណាពេលនោះប្រហែលជាវង្វេងនឹងឡប់សតិហើយតែអ្វីដែលធ្វើឲ្យហ៊ុនសែននឹងភ័យស្លន់ស្លោជាងនេះទៅទៀតពេលដែលគាត់យល់ពេលដែលគាត់ឃើញថាមិនមែនមានសំរងស៊ីតែម្នាក់ទេត្រូវកន្លែងណាដែលស្រឡាញ់ជាតិក៏ឲ្យឈ្មោះថាសំរងស៊ីទៅអ្នកណាដែលស្រឡាញ់សេរីភាពក៏ឲ្យឈ្មោះថាសំរងស៊ីទៅខ្ញុំសំរងស៊ីដែរស្រឡាញ់យុត្តិធម៌ក៏ឲ្យឈ្មោះថាសំរងស៊ីទៅដូច្នេះមិនមែនមានតែសំរងស៊ីម្នាក់ទេមានសំរងស៊ីរាប់លានអ្នកសំរងស៊ីម្នាក់ធ្វើឲ្យហ៊ុនសែនភ័យប៉ុណ្ណឹងតម្រង់សំរងស៊ីរាប់លានអ្នកទៀតតែយើងទៅចាក់ដៃគ្នានៅលើទឹកដីប្រទេសកម្ពុជាក្នុងពេលឆាប់ឆាប់ទៅនេះសំរងស៊ីគឺចាក់កាំងងារធ្វើដួលរលំជាពំខានបងប្អូនជនរួមជាតិនិងកូនក្មួយដែលនឹងអមដំណើរជាមួយខ្ញុំចូលទៅក្នុងទឹកដីប្រទេសកម្ពុជាធ្វើដំណើរនៅលើទឹកដីប្រទេសកម្ពុជាធ្វើដំណើរឆ្ពោះទៅទីក្រុងភ្នំពេញបងប្អូនជនរួមជាតិនិងកូនក្មួយទាំងអស់ប្រៀបធៀបទៅជារលកយក្សដែលហៅថាស៊ូណាមីគ្មានអ្វីទប់ស៊ូណាមីជាប់ទេជាពិសេសស៊ូណាមីនេះដែលជាកម្លាំងមនុស្សមនុស្សដែលមានវិញ្ញាណមនុស្សដែលមានសម្បញ្ញៈមនុស្សដែលមានមនសិការជាតិមនុស្សដែលចាប់ដៃគ្នាទាកស្មាគ្នាដើរទន្ទឹមគ្នាតស៊ូជាមួយគ្នាដោយអហិង្សាដោយសន្តិវិធីជាកម្លាំងមួយដែលគ្មាននរណាអាចទប់ស្កាត់បានទេហ៊ុនសែនគេអាងលើកងកម្លាំងប្រដាប់អាវុធមានទាហាននគរបាលទាហានហ្នឹងខ្មែរហ្នឹងកងអង្គរៈកងសន្តិសុខតែកងកម្លាំងប្រដាប់អាវុធទាំងនោះភាកច្រើនលើលុបគឺជាជនជាតិខ្មែរជាកូនខ្មែរដែលមានឈាមជ័រជាខ្មែរដែលកើតចេញមកពីប្រជារាស្ត្រខ្មែរដែលមានម៉ែឪជាខ្មែរដែលមានបងប្អូនជាខ្មែរដែលមានកូនចៅជាខ្មែរកងកម្លាំងប្រដាប់អាវុធនោះគឺច្បាស់ជាមិនស្ដាប់បញ្ជាហ៊ុនសែននិងបពួកហ៊ុនសែនឡើយបើគេបញ្ជាឲ្យកងកម្លាំងប្រដាប់អាវុធបាញ់ប្រហារមកលើប្រជាពលរដ្ឋខ្ញុំជឿជាក់ថាបងប្អូនកូនក្មួយដែលនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធនោះច្បាស់ជាមិនស្ដាប់បញ្ជាប្រិយផ្សៃបញ្ជាខុសច្បាប់បញ្ជាអមនុស្សធម៌បែបនេះទេនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធទូទាំងពិភពលោកគ្មានមេដឹកនាំណាឲ្យបញ្ជាទៅកងកម្លាំងប្រដាប់អាវុធបាញ់សម្លាប់ប្រជាពលរដ្ឋខ្លួនឯងទេអត់ដែលមានទេដូច្នេះខ្ញុំជឿជាក់ថាហើយខ្ញុំសូមអំពាវនាវម្ដងទៀតសូមឲ្យកងកម្លាំងប្រដាប់អាវុធបងប្អូនកូនក្មួយទាំងដល់ថ្ងៃនឹងគាត់បើកទៅចូលខ្មែរគ្នាឯងចូលលឿនចូលលឿនសូមចេញមុខការពារប្រជាពលរដ្ឋស្លូតត្រង់ដែលតស៊ូ100%ដៃតទេមានតែទឹកចិត្តស្នេហាជាតិចង់បានសេរីភាពចង់បានយុត្តិធម៌ស្របទៅនឹងគោលបំណងរបស់ប្រជារាស្ត្រខ្មែរទាំងមូលសូមបងប្អូនកូនក្មួយនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធកុំឈរខាងជនផ្ដាច់ការកុំឈរខាងជនក្បត់ជាតិដែលលក់ប្រទេសយើងឲ្យបរទេសសប្តាហ៍នេះសូមបងប្អូនកូនក្មួយក្នុងជួរកងកម្លាំងប្រដាប់អាវុធឈរខាងប្រជារាស្ត្រឈរខាងម៉ែឪយើងឈរខាងបងប្អូនយើងឈរខាងកូនចៅយើងវិញដូច្នេះសូមបងប្អូនកូនក្មួយនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធមិនត្រឹមតែមិនធ្វើបាបជនជាតិខ្មែរគ្នាឯងទេគឺច្បាស់ជាចេញមុខនិងសម្រេចចិត្តការពារប្រជាពលរដ្ឋក្រោយពីរបបផ្ដាច់ការនិងរបបក្បត់ជាតិហ៊ុនសែនដួលរលំទៅប្រជារាស្ត្រខ្មែរមិនភ្លេចគុណកងកម្លាំងប្រដាប់អាវុធដែលសម្រេចចិត្តចេញមុខការពារប្រជាពលរដ្ឋនោះទេគណៈបក្សសង្គ្រោះជាតិមានទាំងរូបខ្ញុំសំរងស៊ីផងដែរសូមធានាថាកងកម្លាំងប្រដាប់អាវុធណាដែលសម្រេចចិត្តចេញមុខការពារប្រជារាស្ត្ររដ្ឋាភិបាលថ្មីដែលតំណាងឲ្យឆន្ទៈប្រជារាស្ត្រត្រូវតែដឹងគុណបងប្អូនកូនក្មួយក្នុងជួរកងកម្លាំងប្រដាប់អាវុធដែលមានទឹកចិត្តក្លាហានមានមនសិការជាតិខ្ពស់ហើយចូលរួមការតស៊ូរបស់ប្រជារាស្ត្រដើម្បីដណ្ដើមយកលទ្ធិប្រជាធិបតេយ្យពិតប្រាកដដែលធានាសេរីភាពនិងយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋទូទៅដើម្បីសម្ដែងការដឹងគុណចំពោះកងកម្លាំងប្រដាប់អាវុធស្នេហាជាតិខ្ញុំ
្ញុំសូមធានាថាបងប្អូនកូនក្មួយដែលបានការពារប្រជារាស្ត្រហើយចូលរួមក្នុងការតស៊ូជាមួយប្រជារាស្ត្រហើយដណ្ដើមបាននៅលទ្ធិប្រជាធិបតេយ្យជូនប្រជារាស្ត្រនោះយើងមិនត្រឹមតែរក្សាតំណែងបងប្អូនកូនក្មួយមិនត្រឹមតែរក្សាឋានន្តរស័ក្តិនោះទេគឺត្រូវតែលើកកម្ពស់ផ្ដល់តម្លៃចំពោះតំណែងដែលបងប្អូនកូនក្មួយក្នុងជួរកងកម្លាំងប្រដាប់អាវុធកំពុងតែបំពេញសពថ្ងៃយើងត្រូវតែដំឡើងឋានន្តរស័ក្តិជូនបងប្អូនកូនក្មួយអ្នកស្នេហាជាតិទាំងនោះត្រូវតែដំឡើងប្រាក់ខែប្រាក់ឌីវ័តប្រាក់ឧបត្ថម្ភផ្សេងផ្សេងដើម្បីឲ្យបងប្អូនកូនក្មួយមានជីវភាពរស់នៅយ៉ាងសមរម្យខ្ពង់ខ្ពស់ថ្លៃថ្នូរយើងនឹងផ្ដល់រង្វាន់ជាទីគាប់ចិត្តដល់កងកម្លាំងប្រដាប់អាវុធស្នេហាជាតិដែលបានមករួមកម្លាំងជាមួយប្រជារាស្ត្រយើងនឹងបំបត្តិចោលអំពើពុករលួយក្នុងកងកម្លាំងប្រដាប់អាវុធសពថ្ងៃយើងនឹងបំបត្តិចោលគំនិតនិងទម្លាប់បកពួកនិយមគ្រួសារនិយមសំណុកសុកប៉ាន់និយមឥឡូវនេះតំណែងបុណ្យស័ក្តិឋានន្តរស័ក្តិគឺបានមកពីការសោកលុយគឺអំពើពុករលួយអយុត្តិធម៌ណាស់ចំពោះកងកម្លាំងប្រដាប់អាវុធដែលមេទ័ពធំធំបកពួកហ៊ុនសែនកេងប្រវ័ញ្ចញុះឈាមរាល់ថ្ងៃប្រាក់ខែបងប្អូនកូនក្មួយក្នុងជួរកងកម្លាំងប្រដាប់អាវុធសពថ្ងៃមានកម្រិតទាបប៉ុណ្្នឹងហើយតិចប៉ុណ្្នឹងហើយតែមេទ័ពធំធំគេឆ្លៀតលួចប្រាក់ខែទាហានប៉ូលីសថែមទៀតគេយកលេសដើម្បីកាត់ប្រាក់ខែទាហានប៉ូលីសគេថាកាត់ដើម្បីបន់ខ្មោចគេថាកាត់ដើម្បីសាងសង់នេះសាងសង់នោះតែការពិតគ្មានឃើញសាងសង់អ្វីទេឃើញតែមេទ័ពមេប៉ូលីសដូឡានឬសង់វិឡាថ្មីពេលណាបានកាត់ប្រាក់ខែពីទាហានប៉ូលីសបានយ៉ាងសន្ធឹកសន្ធាប់តែតិចទេបើឡានជិះ200,000ជិះយូកម្ពុជាអមតៈចាបងប្អូនស្ដាប់សម្ដីមកស្ដាប់ភាសារបស់លោកប្រធានសំរងស៊ីណាបងប្អូនចាអញ្ចឹងមកខ្ញុំចង់ឲ្យបងប្អូនចានៅក្នុងទំព័រ Facebook ទាំងអស់ចាបើមានអ្នកណាគេជេរកងតាប់ជេរទាហានជេរប៉ូលីសចាខ្ញុំសូមឲ្យបងប្អូនបិទ Facebook អ្នកនោះចោលពីព្រោះអ្នកនោះមិនមែនជាអ្នកសង្គ្រោះជាតិទេគឺជាអ្នកញុះញង់ឲ្យខ្មែរយើងស្អប់គ្នាឲ្យខ្មែរយើងឆ្លុះគ្នាមិនបាច់ខ្ញុំនិយាយទេតែបងប្អូនដឹងហើយចាអ្នកដែលប្រកែកជេររាល់ថ្ងៃនោះចាអ្នកនឹងគឺមិនមែនជាខ្មែរមិនមែននិន្នាការខ្មែរក្រកគេខ្ចីឈ្មោះខ្មែរខ្ចីឈ្មោះសង្គ្រោះជាតិយើងទេចាគេមិនមែនជាខ្មែរទេចាដូចខ្ញុំនិយាយចឹងកងទ័ពបងប្អូនក៏យល់ច្បាស់ដែរចាពួកគាត់គឺជាសាច់ឈាមរបស់យើងចាគាត់ដាច់ខាតមិនបាញ់យើងទេពីព្រោះកងទ័ពគឺជាកងទ័ពការពារទឹកដីខ្ញុំមិនខុសពីភាសារបស់លោកសំស៊ីទេគឺច្បាស់ថាកងទ័ពនឹងការពារខ្មែរអញ្ចឹងនឹងខ្ញុំសូមនិយាយបន្តិចទៀតចាថាបងប្អូនដឹងទេចា9វិច្ឆិកាដូចខ្ញុំនិយាយចឹងចាបងប្អូនខ្មែរជាច្រើនដែលនៅខាងក្នុងចាខ្ញុំសូមឲ្យបងប្អូនមកខាងក្នុងឲ្យច្រើនពេលហ្នឹងចាអាស៊ានក៏ដោយប្រទេសធំៗក៏ដោយចាបើគេមិនបើកច្រកឲ្យលោកសំរងស៊ីមកទេបានន័យថាអាស៊ានលោកថៃកំពុងតែបិទទឹកដីរបស់ខ្លួនមិនឲ្យដំណើរការមានពាណិជ្ជកម្មដ៏អស្ចារ្យជាមួយប្រទេសគេអញ្ចឹងឆាកប្រយុទ្ធចុងក្រោយគឺត្រូវតែឲ្យលោកសំស៊ីហោះចូលតាមថៃអញ្ចឹងអ្នកណាគេអ្នកចាំច្រកព្រំដែនគឺបងប្អូនខ្មែរជាច្រើនហើយនឹងកងទ័ពខ្ញុំច្បាស់ណាស់កងទ័ពក៏មិនកប់ពីយើងដែរគឺបើកច្រកហើយតែមិនបើកច្រកទេចាបងប្អូននឹងឯងភាសាកងទ័ពមានអីមិនគឺការពារជាតិសាសន៍យើងប៉ុន្តែម្នាក់ម្នែងឈ្មោះខ្ញុំឧទាហរណ៍កាត់មួយចឹងណាចាខ្ញុំមិនចង់លើកនិយាយទេតែម្នាក់ឈ្មោះស្មោះត្រង់អាចដាច់ខាតក៏តាចេះអញហ៊ានបាញ់អាណាក៏ដោយចាភាសានេះមិនមែនជាភាសាកងទ័ពទេភាសានេះមិនមែនភាសាបើឡើយមិនជឿសួរបងប្អូនកងទ័ពមកបើមានកងទ័ពណាប្រកាសជិះមានកងទ័ពស្ដាប់មើលខ្ញុំច្រើនព្រោះខ្ញុំឡាយរាល់ថ្ងៃគឺល្បីទៅល្បីទៅអញ្ចឹងកងទ័ពកាន់តែច្រើនកាន់តែមើលចាខ្ញុំសួរកងទ័ពមានប្រាភាសាដូចគាត់ទេអញហ៊ានបាញ់ក្បាលអាណាក្បាលនេះអញហ៊ានសម្លាប់អាណាក្បាលនេះចាដែលធ្វើឲ្យប្រទេសយើងមានសន្តមិនមានទេតាតែដែលដើរឲ្យតែធ្វើសន្តិសុខសន្តិភាពខ្ញុំសួររាល់ថ្ងៃសន្តិភាពត្រង់ណាយួនចូលពេញដីខ្មែរថ្ងៃទី5តុលាកាត់ដីឲ្យយួនទៀតហើយសន្តិភាពត្រង់ណាចិនមកសោះកាប់ដានអញ្ចឹងបាទខ្ញុំថាបើមានកងទ័ពស្រាប់ខ្ញុំជួយស្ដាប់ម្នាក់ឈ្មោះស្វះត្រង់បាច់ខាត់គាត់ប្រាប់ភាសានេះភាសាគាត់មិនមែនជាភាសាកងទ័ពទេកងទ័ពខ្មែរមិនដែលប្រាប់ភាសាថាអញបាញ់ក្បាលអាណាក្បាលដែរនោះមិនមែនជាភាសាកងទ័ពទេកងទ័ពប្រាប់ភាសាថាម៉េចទេយើងត្រូវតែការពារ
អីគេផ្ទៃក្រឡា 181,035 លានគីឡូម៉ែត្រការ៉េឲ្យបានបើជនបរទេសយួនចិនហ៊ានឈ្លានពានយើង1មីលីម៉ែត្រកងទឹកត្រឹកបាញ់ដាច់ក្បាលចាអាហ្នឹងមិនទៅរួចចាប៉ុន្តែអានេះហាឡើងមកបាញ់ខ្មែរអញ្ចឹងខ្ញុំគ្រាន់តែឧទាហរណ៍ចាឲ្យគាត់ស្ដាប់បើន័យថាគាត់មិនមែនកងទឹកបើន័យថាស្មាត់ត្រង់ដាច់ខាត់គាត់មិនមែនជាកងទឹកទេគាត់គឺជាក្រុមតសានគេគេថាជួលមកមកមកជេរយើងចឹងបាន20ដុល្លារបាន30ដុល្លារចាខ្ញុំមិនខឹងគាត់ទេចឹងមកថាកំតគាត់បើគាត់ប្រើភាសាទៀតប្រើភាសាធ្លាក់ថ្លៃប្រើភាសាអវិជ្ជាយើងកំប្រើភាសាទៅគាត់វិញយើងប្រើភាសាខុសពីគាត់នឹងតំណាងអីតំណាងថាយើងគឺជាមនុស្សដែលចេះដឹងច្បាស់យើងមានកិត្តិយសគេយើងមានវិជ្ជាជីវៈរបស់យើងយើងមានចំណេះចេះដឹងអញ្ចឹងភាសាម្នាក់នេះមិនមែនកងតាប់ទេអញ្ចឹងមកខ្ញុំប្រាប់បងប្អូនកងតាប់ច្រើនណាស់ចាអ្នកណាក៏ដឹងដែរកងតាប់ខ្មែរបងប្អូនគិតមើលពេលដែលយើងរស់នៅស្រុកខ្មែរខ្ញុំអ្នកស្រុកខ្មែរណាខ្ញុំមកឆ្នាំ97ណាខ្ញុំមិនមែនមកតាមជ្រុតជនភ្លៀកកែរ៉េបជូជីទេអញ្ចឹងអ្នកណាក៏នៅជាមួយកងតាប់អ្នកណាក៏នៅជាមួយពលិដែរគាត់និយាយជាមួយយើងគាត់ការពារទឹកដីខ្មែរគាត់ការពារសាសខ្មែរគាត់ការពារដំណក់ឈាមខ្មែរគាត់មិនដែលប្រាប់ថាអញបាញ់ដាច់ក្បាលឬខ្មែរអញបាញ់ដាច់ក្បាលឬខ្មែរអញ្ចឹងមកខ្ញុំថា9ដាច់ឆ្កាហេតុអីបានហ៊ុនសែនភ័យហេតុអីហេតុអីបានយួនភ័យហេតុអីហេតុអីបានចិនភ័យពីព្រោះខ្មែរត្រូវទៀមទីអន្តរជាតិមកកាត់ក្តីខ្មែរត្រូវទៀមទីអន្តរជាតិយកកោះត្រល់មកវិញខ្មែរត្រូវទៀមទីអន្តរជាតិមកយកដែនសមុទ្រយើងមកវិញខ្មែរត្រូវទៀមទីអន្តរជាតិយកអីគេពេលនេះចាំទាំងអស់មកយើងវិញរាល់ថ្ងៃយួនណាវាប្រាប់អូនសានឲ្យឆ្លោះជាមួយអាមេរិកឆ្លោះមួយអឺរ៉ុបដល់ចឹងទៅរាល់ business ទាំងអស់ទៅចូលស្រុកវារាល់ភ្នៅទៅចោះក៏ចូលស្រុកវារាល់ EBA ក៏ចូលស្រុកវាយើងចាញ់មកវាណាយើងចាញ់មកវាដល់សានដល់សាតែជន់ក្បត់ជាតិហ៊ុនសានលមោកអំណាចលមោកលុយគាត់មានកាយគាត់ងាប់ទៅមកចូល12ដើមសួរថាបងប្អូនដែលនៅជាមួយគាត់សុខចិត្តងាប់ដូចគាត់ទេបើសិនជាខ្ញុំសួរបើសិនជាយួនមិនជួយបងប្អូនបងប្អូនទៅគុក ICC បងប្អូនហ៊ានដាក់មកចូល2ដណ្ដប់ដើមឲ្យងាប់ទេហ៊ានខ្លានៅហ៊ុនសែនទេខ្ញុំមិនជឿថាបងប្អូនមកទាំងអស់គ្នាមិនធ្វើដូចហ៊ុនសែនទេគ្មានអ្នកណាគេល្ងងខ្លាតែទៀតគេចង់មានសិទ្ធិសេរីភាពត្រឹមត្រូវអ្នកណាគេទៅយកមកចូលដល់ពីដើមចាក់ក្បាលខ្លួនឯងងាប់ភ្លឺរ៉ាគ្រាន់តែភាសាហ៊ុនសែននិយាយមួយបងមកមានចាក់សំដីគាត់ទេចាំមើលថ្ងៃណាមានឃ្លីបនឹងយកមកវិញភាសាហ៊ុនសែនណាគាត់ប្រាប់ថាម៉េចគាត់សុខចិត្តដកពីដើមចាក់ក្បាលគាត់ងាប់នោះមានអីហ្មងមានតែហ៊ុនសែនល្ងងខ្លៅហ៊ុនសែនមកហ៊ុនសែនល្ងងតាំងពីថ្ងៃតាប៉ឹងយួនហ៊ុនសែនល្ងីល្ងើអញ្ចឹងមនអាយុនវាយកទឹកដីយើងតាមរយៈហ៊ុនសែនអាយុនប្លន់ទឹកដីយើងតាមរយៈហ៊ុនសែនអញ្ចឹងយើងមិនអាចទុកហ៊ុនសែនបានទេ9វិច្ឆិកាជន់ចិត្តខ្លាំងងើបដើម្បីអីលោកសំរងសីក៏បាននិយាយច្បាស់9វិច្ឆិកាត្រូវតែមានវត្តមានគាត់ត្រូវតែមានវត្តមានគាត់ពីប្រុសហើយអូខេពីទល់ដែនថៃពីទល់ដែនខ្មែរទៅថៃមិនមែនប្រទេសខ្មែរទេមិនមែននៅកាក់គ្រប់គ្រងរបស់ហ៊ុនសែនទេគឺគុកក្រុមប្រទេសគេទាំងអស់អញ្ចឹងប្រទេសទាំងនោះគឺជាប្រទេសអីលទ្ធិប្រជាធិបតេយ្យប្រកាន់ពាណិជ្ជកម្មចងជាសម្ព័ន្ធអញ្ចឹងគឺនៅការគ្រប់គ្រងរបស់ប្រទេសនោះអត់មានអំណាចហ៊ុនសែនទេអាឡូវខ្ញុំនិយាយមួយទៀតខ្ញុំសួរបងប្អូនសួរថាថៃកាន់ជើងហ៊ុនសែនទេពេលប្រុសគេដឹងថាហ៊ុនសែននៅថ្ងៃគេចាក់យកដាក់គុកហ៊ុនសែននៅថ្ងៃអស់លុយលលិញតើមានប្រទេសណាដែលគេគ្រប់គ្រងហ៊ុនសែនប្រកាសជាគ្រប់គ្រងរដ្ឋាភិបាលថ្មីហ៎រដ្ឋថ្ងៃកៅរដ្ឋាភិបាលអីគេគៀងរបស់ហ៊ុនសែនកករបស់ខុសច្បាប់រដ្ឋាភិបាលគៀងមិនសិនបាត់ហើយអត់មានណាឲ្យខ្ចីលុយទេនោះបានឯងមិនគេរងចាំរដ្ឋាភិបាលថ្មីមកគេរងចាំអ្នកដឹកនាំថ្មីអញ្ចឹងបានឯងមិនបានឯងថាគេនៅក្រំតែថៃវាចង់ចំណេញ GSP ពីអាមេរិកអាណាគេប្រទេសគេក៏ឆ្លាតចឹងគេធ្វើសង្គ្រាមគេចំណេញពីប្រទេសអាមេរិកពីប្រទេសអឺរ៉ុបចំណេញយើងអត់ទេទៅជឿអាមេដឹកនាំអាមេចោលម៉ាស៊ីតអាមេឆ្នាតោះយកទឹកដីខ្មែរទាំងមូលវាដាក់លើមកចូល12ដើមវាខ្វល់តែវាងាប់ងាប់ទៅវាខ្វល់តែវាទេយើងងាប់ទៅវាអាងឲ្យវាថា
ូនគណៈបព្វជិជនប៉ងវិសាទសានទៅបើប៉ងវិសាទសានបានយកមកចូលដល់ពីដើមរៀងរៀងខ្លួនទៅមានការចាក់ក្បាលងាត់ដូចគ្នាទៅហ៊ានណាហ៊ានណាហ៊ុនសានជើងពីរហ៊ុនសានជន់ពីរហ៊ុនសានគាត់អត់ដឹងអីហ៊ុនសានខ្មែរថាមកជើងពីរជន់ពីរឡាបងប្អូនអញ្ចឹងតើបងប្អូនជាអ្នកមានកិត្តិយសទេជាអ្នកសិក្សាជាអ្នកមានអីគេវិសារបស់កូនបន្តទៀតតែយើងយកវិសាទៅដាក់ជាមួយជនពាលបានទេតែយកមកចូលពីដណ្ដប់ដើមមានការចាក់ងាត់ដែរបងប្អូនមើលរឿងជនពាលពេលណាវាចាក់ទៅទីណាកាត់កវាចុះបងប្អូនធ្វើបានទេមកមើលធ្វើបានទេហេខ្ញុំអាចខ្ញុំសួរថាគ្មានជនចិត្តខ្មែរណាភ្លើតែនៅជាមួយវិសាអូនដែរនេះអ្នកណាគេទៅធ្វើអញ្ចឹងមនុស្សមានប្រពន្ធមានកូនមានគ្រួសារមានចៅមានចៅលូតមានឪពុកមានម្ដាយមានបងប្អូនអ្នកណាគេទៅធ្វើដូចជើងបាវជើងបាវគាត់មើលមកបងប្អូនគេហៅអាមេរិកហៅហ្គេងចាខ្មែរហៅជើងបាវវាខ្វល់ទេម៉ែវាចិញ្ចឹមវាដល់ធំវាខ្វល់បងប្អូនវាជួយមើលវាដល់ធំវាខ្វល់វាចាញ់វាកាត់កចោលអាណាដែលខ្ញុំថាគ្មានអ្នកណាគេយកវិសាទៅផ្ញើមហ៊ុនសែនទេ៦ឆ្នាំអ្នកណាក៏ងើបដែរហ៊ុនសែនគាត់ជើងបាវគាត់លេងទៅអស់លេងមានកាលគាត់ថាគាត់ដឹងថាមកចូល12ដើមចាក់ក្បាលកូនងាយងាប់គាត់បានប្រកាសប្រាប់យើងឯណានោះបានន័យថាម៉េចហ៊ុនសែនល្ងងខ្លៅហ៊ុនសែនគឺជាមនុស្សអត់ម៉ែអត់កូនអត់ចៅអត់ចៅតូចគាត់ខ្វល់ទេអត់បងប្អូនអត់ញៀនមាត់អត់មាត់ភ័ក្រគាត់ខ្វល់តែកូនកាត់ទេបើគាត់ចាញ់គាត់ចាក់ពី10មកចុះចាប់នឹងហើយដែលខ្ញុំចង់វេកញែកឲ្យបងប្អូនដឹងប៉ុន្តែដូចខ្ញុំនិយាយចឹងយើងទាំងអស់គ្នានេះសម្ដីលោក Richard Roger ដែលជាមេធាវីដាក់អីគេចាស់ប្តឹងទៅ ICC គាត់ថាម៉េចយើងមិនអាចទាមទារយុត្តិធម៌នៅក្នុងតុលាការប្រទេសយើងបានទេយើងត្រូវតែទាមទារតុលាការអន្តរជាតិអញ្ចឹង6មិថុនាហ្នឹងគេហៅអី Vote on the street You vote on the streetបោះឆ្នោតនៅលើផ្លូវពេលដែលប្រជាជនខ្មែរងើបទាំងអស់គ្នាពេលនឹងអាមេរិកប្រកាសប្រកាសថាម៉េចសង្គ្រោះជាតិគឺជារដ្ឋាភិបាលដោះគេដឹកនាំបណ្ដោះអាសន្នពីព្រោះมันអាចគាំងអញ្ចឹងទេប្រទេសយើងមិនអាចគាំងទេតែគាំងតិចទៀតងាប់ទាំងអស់គ្នាមិនសិនគាំងងាប់តើអស់អ្នកណាក៏ងាប់ដែរភ្ញៀវទេសចរទៅចិនអស់អត់ទៅយួនអស់ហើយពេលនេះចាំទៅយួនអស់ហើយឥឡូវអាថៃនោះវាមានចង់ងាប់វានៅបូម GSP ទៀតវានៅតថ្លៃប្រហែលថ្ងៃនឹងទៀតអញ្ចឹងមកខ្ញុំថាចាប់ពីពេលនេះតទៅជំរើសតែមួយគាត់ចង់ក្រោយងើបដើម្បីប្តឹងអន្តរជាតិប្តឹងថាម៉េចចាប់ហ៊ុនសែនហើយមកយើងថាចាប់ហ៊ុនសែនហ៊ុនសែនជាមេចៅហ៊ុនសែនកាត់ទឹកដីឲ្យយូនហ៊ុនសែនកាត់កតឲ្យយូនហ៊ុនសែនរំលីលទ្ធិប្រជាធិបតេយ្យហ៊ុនសែនមិនគោរពសិទ្ធិមនុស្សហ៊ុនសែនសម្លាប់មនុស្សហ៊ុនសែនសម្លាប់សត្វគ្រប់បែបយ៉ាងហ៊ុនសែនបិទអីគេចាបិទមាត់ប្រជាជនខ្មែរទាំងអស់ហ៊ុនសែនអីមួយទៀតហ៊ុនសែនយកខ្មែរធ្វើទាសករខ្លួនប្រជាពលរដ្ឋនៅខាងក្រៅប្រទេសទាំងអស់គេសុខចិត្តរកស៊ីបងប្អូនដែរយកលុយទាំងនោះមកជួយយើងប៉ុន្តែអត់ដល់ដៃយើងគឺដល់ដៃហ៊ុនសែនអញ្ចឹងយើងត្រូវតែស្រែកមួយ6ឆ្នាំចាប់ហ៊ុនសែន6ឆ្នាំចាប់ហ៊ុនសែនសម្លេងរបស់យើងប្រាប់ទៅប្តឹងតុលាការអន្តរជាតិថ្ងៃនេះម៉ោងនេះបងប្អូនដឹងណាម្ដងនេះកាលណាចាប់ហ៊ុនសែនបានដោយទាំងយួនពីព្រោះដូចខ្ញុំនិយាយចឹងយួនវាស៊ីកោះត្រង់សន្ធិសញ្ញាដែលវាឈ្លានពានទឹកដីយើងវាស៊ីកោះស៊ីអីពេលណាដែលយើងមាន23ដុល្លារវាឆ្លៀតស៊ីម្សាទៀតដល់ឥឡូវវារំលីសង្គ្រោះជាតិវាស៊ីម្សាទៀតនោះមកនៅម៉េចបាននេះតែយួនឆ្លៀនពៀនខ្វែប្រទេសណាដោយប្រទេសណាឲ្យតែគេមានផតតាំងច្បាស់នៅក្នុងប្រទេសសម័យច្បាប់គេដឹងច្បាស់ថាអ្នកឯងបានឆ្លៀនពៀនឲ្យឆ្លៀនពៀនទៀតយើងនឹងប្តឹងឲ្យឯងសងមិនមែនចិត្តតែឆ្លៀនពៀនគេបានទេណាមិនមែនចិត្តតែលុកលំប្រទេសគេបានទេណាដូច្នេះម្ដងនេះឲ្យយួនសងភាពជឿចាប់របស់យើងឲ្យចិនសងភាពជឿចាប់របស់យើង6មិថុនានេះมันត្រឹមតែមានសេរីភាពទេគឺសងទាំងឆ្នាំ75គឺសងទាំងយួនសម្រាប់ខ្មែរឲ្យវាសងទាំងអស់ធ្វើសង្គ្រាមអាសានេះ
ឲ្យវាសំឈាមខ្មែរត្រូវចាំណាឈឺចាប់ទាំងអស់គ្នាទាំងបងប្អូនខ្មែរនៅស្រុកខ្មែរគ្រួសារណាក៏មានការឈឺចាប់ដែរគ្រួសារណាក៏មានការឈឺចាប់ដែរដូច្នោះប្រមូលវិជ្ជាមិនមែនជារឿងសង្គ្រោះជាតិទេគឺជារឿងគ្រួសាររបស់ខ្មែរអញ្ចឹងបងប្អូនច្បាស់ណាលោកសំសិកបញ្ជាក់ឲ្យបញ្ជាក់ទីណាប្រមូលវិជ្ជាគាត់ទៅតែមកដល់ស្រុកខ្មែរគ្រាន់តែខ្ញុំមកគាត់ដឹងថាមកត្រូវតែមកហើយពីព្រោះពីទល់ដែនទៅប្រទេសគេគឺជាអាញាបានប្រទេសគេអញ្ចឹងប្រទេសគេត្រូវតែដើរតាមលទ្ធិប្រជាតបតៃបើផ្អៀងទៅហ៊ុនសែនបានន័យថាប្រទេសនោះចង់ងាប់គ្មានពិភពលោកណាចង់ងាប់ទេវានៅចាំតែអាមេរិកសញ្ញេអាមេរិកសញ្ញេ GSP បានឲ្យចូលផ្លប់